តែអាត្មាចង់និយាយពាក្យថាជីវិតទទួលគ្រប់រឿងឲ្យស្ដាប់ហ្មងញោមជីវិតហ្នឹងប្រែមកតែទទួលគ្រប់រឿងមនុស្សកាលណាកើតមកគេឲ្យឈ្មោះថាមានជីវិតដែរមែនទេញោមណាបើសួរថាមិនទៅនៅក្នុងផ្ទៃរស់ឲ្យងាប់បើគេថាងាប់អាហ្នឹងប្រកាសជាអត់ជីវិតដែរតែបើគេថារស់អីទេមានជីវិតអីចឹងឃើញទេញោមចឹងរស់កើតមកមានជីវិតត្មងមានជីវិតចុះដល់មកដល់អាយុ60 70 80ហើយនឹង90នេះនៅមានជីវិតទេមិនអត់ຕົកចិត្តទេអត់ឆ្លើយគិតថាអត់មានជីវិតទេមកអង្គុយហ្នឹងមានទេមានប៉ុន្តែមិនហ៊ានឆ្លើយបើស្មើឯងអត់យកជីវិតមកចឹងមកនេះសើមានជីវិតទាំងអស់គ្នាណាញោមណាតើជីវិតដែលញោមមាននេះបានម្នាក់មកប្រមាណជីវិតរាល់ថ្ងៃហ្នឹងយកមកបានប្រមាណដែលប្រើរាល់ថ្ងៃនេះបានតែមួយទេបើសិនជាគេឲ្យមកពីរមិនដឹងសបាយមិនទេនេះបាទហេតុអីបានអាត្មាថាសបាយបើបានពីរងាប់មួយសល់មួយទៀតបាទសល់មួយទៀតហើយបើជ្រុលជាបានពីរហេងសយប្រហើនទៀតប្រហើនអត់គិតងាប់ណាញោមងាប់ងាប់ទៅងាប់មួយសល់មួយទៀតប្រហែលជីវិតមានតែមួយគង់ពេលខ្លះភ្លេចខ្លួនណាញោមណាចុះដូចម្ដេចជីវិតមានន័យថាទទួលគ្រប់រឿងញោមសម័យមើលអតីតកាលរបស់ញោមរហូតដែលញោមមកអង្គុយស្ដាប់លោកទេសថ្ងៃហ្នឹងតើរឿងអីដែលញោមទទួលមកហើយច្រើនរឿងទេរឿងសបាយរឿងទឹកភ្នែករឿងខឹងរឿងស្អប់រឿងចំណែនរឿងគេបៀតបៀនរឿងយើងបៀតបៀនគេរឿងគេធ្វើអាក្រក់ដាក់យើងរឿងយើងធ្វើអាក្រក់ដាក់គេរឿងគេស្អប់យើងរឿងយើងស្អប់គេធ្លាប់ជួបនៅជួបនៅជួបហើយបើជួបហើយបានន័យថាជីវិតហ្នឹងមានន័យថាទទួលគ្រប់រឿងញោមទទួលគ្រប់រឿងបាទដូច្នេះបានលោកអ្នកប្រាជ្ញលើកឡើងថាជីវិតវាមិនខុសដូចជារឿងល្ខោនហ្នឹងទេហៅថាល្ខោនជីវិតតើល្ខោនជីវិតល្ខោនជីវិតវាអត់ខុសពីល្ខោនគេលេងទេក្នុងរឿងល្ខោនមួយមិនមែនតួតែមួយទេវាមានតួកំសត់តួកាតួឯកតួរងតួឈ្នានេះតួកັບកេងតួអាក្រក់តួអ្នកធំតួអ្នកតូចហើយនឹងមានតួកំប្លែងទៀតល្ខោនមែនទេញោមនោះយ៉ាងណាមិញជីវិតដូចគ្នាអញ្ចឹងពេលខ្លះជួបរឿងកំប្លែងសើចធ្លាប់សើចទេសើចសើចថ្ងៃខ្លះសើចចង់លិចនោមចំរឿងកំប្លែងសើចថ្ងៃខ្លះចំរឿងកំសត់យំទឹកភ្នែកធ្លាប់យំហ៎ធ្លាប់ជួបរឿងកំសត់យំអើយយំថ្ងៃខ្លះជួបរឿងជួបអារឿងតួកាចអូប៉ះតួកាចម្ដងម្ដងអស់ចាសុពុតអត់មាននៅត្រង់ហ្នឹងទេសខើញឯងផុតក៏ភ្លឺប៉ះអាតួកាចជួបតួកាចធ្លាប់ដើរតួកាចទេធ្លាប់ដើរតួស្អប់ទេធ្លាប់ ហើយកុំមកប្រាប់ថាឯគុណកណាមិនចេះស្អប់នរណាអាត្មាមិនជឿទេបើតួស្អប់ណាតួអាក្រក់ចឹងបានន័យថាជីវិតយើងហើយនឹងរឿងល្ខោនហ្នឹងដែលគេយកមកប្រើពាក្យថាល្ខោនជីវិតហ្នឹងដូចគ្នាអញ្ចឹងណាញោមណាហើយត្រូវចាំថាសាច់រឿងលេងតែចាប់ផ្ដើមលេងរឿងហ្នឹងគឺនឹងមានទីបញ្ចប់មែនមែនញោមទោះបីរឿងឯងភាកប្រមាណភាកក៏ដោយហើយជំនាន់យើងមើលរឿងភាកជួលឌីសគេមកនោះតែជំនាន់ហ្នឹងនោះតែថារឿងថៃឯងដាក់ឯង30ឌីសមកអស់មួយរឿងប៉ុន្តែយើងដឹងថារឿងហ្នឹងនឹងមានទីបញ្ចប់ទេដឹងអញ្ចឹងបាទតាមដានឲ្យតើចប់កាលអាត្មានៅតូចតូចរឿងនាងថងខ្វៅហើយតបាយហើយប្រុចផ្ទះគេអ្នកមានទូលទស្សន៍ហើយមើលទោះបីជាវែងតែរឿងហ្នឹងនៅទីបញ្ចប់ជីវិតយើងទោះបី70ក៏ដោយ80ក៏ដោយ90ក៏ដោយដល់ណាក៏ដោយតែនៅមានទីបញ្ចប់របស់ជីវិតមែនទេញោមមែនមែនដូច្នេះអាត្មាលើកអំពីជីវិតដឹងឲ្យស្ដាប់ជីវិតនេះយើងជួបបញ្ហានៅក្នុងរឿងជីវិតនេះ6យ៉ាងមិញអាត្មាថាជីវិតបានន័យថាទទួលគ្រប់រឿងប៉ុន្តែអាគ្រប់រឿងហ្នឹងអាត្មាយកមកនិយាយតែ6ទេទី1ជីវិតនេះគឺជាទូតនាំសារទី2ជីវិតនេះជាសាលក្រមទី3ជីវិតនេះជាមហាចោរជាមហាចោរប្លន់ទី4ជីវិតនេះជាពេជ្ជឃាតទី5ជីវិតនេះជាចំណតចុងក្រោយទី6ជីវិតនេះគឺជាទ្រព្យ6នៅ6នៅ6ហ៎អញ្ចឹងចាំសុំញោមអ្នកទៅរស់ចាំស្ដាប់ម្ដងមួយណាព្រោះទេរឿងជីវិតមិនមែនរឿងនរណាមួយទេមិនមែនរឿងតរុនអីនឹងនិយាយមួយជីវិតជាទូតនាំសារណាជីវិតហ្នឹងណាជាទូតនាំសារដូចម្ដេចគេហៅថាទូតទូតហ្នឹងបានន័យថាអ្នកបញ្ជូនដោយគេហៅថាធម្មទូតអ្នកនាំធម៌អ្នកបញ្ជូនធម៌អគេហៅថាស្ថានទូតកន្លែងបញ្ជូនរឿងបើស្ថានទូតអាមេរិកទៅគេបញ្ជូនរឿងទៅអាមេរិកបើស្ថានទូតខ្មែរនៅអាមេរិកបញ្ជូនរឿងរាវខ្លះខ្លះឲ្យមកស្រុកខ្មែរដែលមិនអាចទៅដល់ស្រុកខ្មែរអាចទៅដល់ត្រឹមស្ថានទូតបានគេហៅថាទូតហើយចុះជីវិតនេះគឺជាទូតនាំសារអញ្ចឹងបានន័យថាបញ្ជូនអីខ្លះឃើញទេញោមពាក្យថាបញ្ជូននេះគឺមិនមែនបញ្ជូនទៅណាទេគឺបញ្ជូនទៅរកកន្លែងស្លាប់ជីវិតនេះណាញោមណាបញ្ជូនណាបញ្ជូនឲ្យនរណាបញ្ជូនឲ្យម៉ាច់ជុកឥឡូវបញ្ជូនចង់អស់គ្រាន់តែកើតភ្លាមបញ្ជូនផ្លែតកើតហើយវើយកើតហើយកើតក្រោយពីកើតឥឡូវបញ្ជូនមកដល់ឥឡូវបញ្ជូនណាអាសាច់តឹងតឹងអស់ហើយយាយនេះយាយអាសាច់តឹងតឹងគេបញ្ជូនទៅណាអស់ហើយគេនាំសារទៅណាអស់ហើយគេនាំទៅឲ្យងាប់ដឹងហើយថាតឹងហ្នឹងអស់ហើយឃើញទេញោមហើយឃើញសក់ខ្មៅខ្មៅនេះសលៀបឆ្នាំហ្នឹងនេះអត់មានមកបន្លំភ្នែកបានទេនេះបើតាមពិតទៅគេនាំអាសក់សអស់ហើយមែនទេញោមគេយកអាខ្មៅគេដាក់អាសឲ្យអស់ហើយអញ្ចឹងបានន័យថាជីវិតគឺជាទូតនាំសារសារនឹងឲ្យនរណាសារឲ្យទៅអ្នកស្លាប់ថាយើងបានប៉ុណ្ណេះហើយមែនទេញោម ឥឡូវយើងបានប៉ុណ្ណេះហើយនឹងយើងគិតម៉េចគេឈប់នាំសារនៅអត់តាន់ឈប់ទេណាញោមណានាំឲ្យដល់ដាច់ខ្យល់ផឹកមកឈប់នាំហ៎នាំឈឺជង្គង់តិចគេប្រាប់អូជារាវាធ្វើទុកអូជាធិវាធ្វើទុកណាឃើញនាំហ៎ញោមនាំយកទៅអស់បាទចឹងហើយបានបុណ្យចម្រើនបជនក៏ដោយបុណ្យអីក៏ដោយសំខាន់លើខ្លួនញោមទេដែលដឹងថាតើញោមនឹងមានអ្នកនាំសារហើយនៅគឺជីវិតមួយនេះណាគឺគេនាំសារឲ្យទៅស្លាប់ហើយហើយយើងត្រូវចាំថាតាមានចាប់ផ្ដើមគឺមានទីបញ្ចប់ហើយតាមានកើតប្រកបណាស់អត់រួចពីចាស់ទេហើយតែបើចាស់ហើយប្រកបណាស់មិនរួចពីឈឺទេហើយបើមានឈឺហើយអត់យូរទេគុំតែងាប់ទេមែនទេអ្នកទៅរស់ដូចគ្នាអញ្ចឹងការនាំសារប្រាប់ញាតិញោមអញ្ចឹងថ្មីត្បិតតែពេលខ្លាញ់ញោមខ្លះនៅវ័យក្មេងកម្លាំងមាំតែកុំភ្លេចណាមាំក៏ដោយក្មេងក៏ដោយត្រូវចាំខ្លួនឯងថាសញ្ញាមួយនៃការនាំសារបោះទូតរបស់ជីវិតនេះណាគឺនឹងប្រាប់យើងថាវាប្រែប្រួលទៅតាមសភាពមិនប្រក្រតីហើយមែនទេញោមដូចអាត្មាពីមុននៅលោកណេនឥឡូវលោកផឹកចេញពីផឹកមកអត់ទៅណាទៀតទេអត់មានអគ្គមហាផឹកទេអត់ទេគេហៅលោកផឹករៀងចំណាស់ភាសាហ៎ញាតិញោមចាស់ភាសាហើយតែចាស់ភាសាហើយគង់មានឈឺភាសាទេមែនទេញោមឈឺភាសាឈឺអីតាឃើញឈឺអង្គុយពេនកើតទេឃើញឈឺហ៎ឈឺអីតានឹងសណ្ដំសារញាតិញោមក៏អញ្ចឹងដែរត្រូវចាំដូច្នេះបើយើងនិយាយឲ្យចប់ទៅថាឲ្យចំទៅតាមកប្រាប់ញាតិញោមថាចម្រើនបជនបណ្ណាក៏ដោយមិនផុតទេពីស្លាប់ណាញោមណានឹងនិយាយឲ្យចំតែអ្វីដែលយើងត្រៀមពេលដែលទូតនាំសារហើយយើងដឹងខ្លួនយើងកន្លែងណាយើងអន់ហើយកន្លែងណាអន់គឺម៉ាច់ជក់គេយកទៅខ្លះខ្លះហើយមែនទេញោមអន់អីខ្លះគេយកទៅអស់ហើយអញ្ចឹងមានតែយើងប្រយ័ត្នឲ្យហើយការពារសន្សំអំពើល្អទុកឲ្យហើយមែនទេញោមសន្សំទៅពីមួយថ្ងៃទៅមួយថ្ងៃពីមួយពេលទៅមួយពេលសន្សំទៅព្រោះបើមិនសង្វាតប្រកបណាស់មិនចាំថ្ងៃនេះថ្ងៃនោះឡើយហើយយើងអត់ដឹងទេណាញោមណាកាលពីមុនអាត្មានៅតូចតូចអាត្មាគិតចេះតាទេស្លាប់តែចាស់ចាស់តែចាស់ស្លាប់ប៉ុន្តែឥឡូវអត់ទេណាឥឡូវនេះអ្នកសក់ខ្មៅនោះមិនស្រួលអ្នកសក់សហែខ្មោចទេនេះឥឡូវនេះមែនទេញោមអាត្មាឃើញផ្លូវជាតិលេខ2ពេលធ្វើហើយថ្មីថ្មីអញ្ចឹងរាល់ថ្ងៃទាំងអស់នេះថ្ងៃណាទំនេរទេមួយថ្ងៃមួយមួយថ្ងៃពីរមួយថ្ងៃមួយមួយថ្ងៃពីរចាអាត្មានៅលើផ្លូវជាតិដែរណាចេញពីនេះចូលនោះដូចគ្នាណាពេលខ្លះយប់បានដល់វត្តអាយប់នឹងពេលខ្លះឃើញមួយពេលខ្លះឃើញពីរយើងគិតមើលញាតិញោមហើយអាមួយអាពីរហ្នឹងមិនមែនចាស់ទេណាប្អូនអាត្មាក៏មានបងអាត្មាបន្តិចបន្តួចក៏មានណែត្រង់ហ្នឹងដែលយើងត្រូវប្រយ័ត្នទេត្រូវរស់នៅជាមួយនឹងគុណធម៌ហ្មងញោមមិនត្រូវចោលហ្មងគុណធម៌ហ្នឹងត្រូវរក្សាហ្មងមែនមែនញោមអញ្ចឹងនេះជាទូតនាំសាររបស់ជីវិតយល់ទេញោមនាំសារយល់ទេហើយយល់នៅគេនាំសារយល់អស់ហើយហ៎យល់ហើយទោះបីលាបថ្នាំសក់ក៏យើងដឹងតែខ្លួនយើងសដែរមែនទេញោមណាព្រោះអីព្រោះមកអំពីគេយកអាខ្មៅអស់ហើយហើយបើចង់បានខ្មៅទិញខ្លួនឯងមកលាបថ្មិញយើងអញ្ចឹងដែរណាចង់ឲ្យពេញមាត់ទៅយករបស់គេមកដាក់ដែរណាព្រោះគេនាំទៅអស់ហើយណាមែនទេញោមណែអាគ្រឿងក្នុងក៏អស់ដែរណាញោមមិនស្រួលទេណាឈឺក៏ពះឈឺពោះវៀនឈឺនេះឈឺនោះ អាលងអាលៀតអស់ដឹងទៅថ្ងៃណាគិតដល់សពទៅហើយប្រទេសអញ្ចឹងញោមអស់សង្ឃឹមមកលេងមែនទេមកប្រាប់ឲ្យអស់សង្ឃឹមហ្មងហ្នឹងទី2ជាសាលក្រមជីវិតនេះគឺជាសាលក្រមឬហៅថាសាលក្រមនៃជីវិតពាក្យថាសាលក្រមញោមធ្លាប់ឮដែរញោមអើយនឹកពាក្យថាសាលក្រមដែលឮពាក្យហ្នឹងឯងដែលគេបញ្ជូនការកាត់ក្តីទៅតុលាការគេព្យួរសាលក្រមឬក៏គេថាសាលក្រមកំពុងតែសិក្សាឃើញទេញោមចឹងបើកាលណាសាលក្រមនឹងគេបញ្ជូនប្រកាសជាមានការកាត់ក្តីពីតុលាការឃើញទេញោមតែយើងនេះជីវិតយើងនេះគឺជាសាលក្រមសាលក្រមដូចគ្នាហើយនរណាអ្នកកាត់ក្តីនរណាជាចៅក្រមនរណាជាតុលាការតុលាការយើងមានតែមច្ចុរាជទេចឹងគេព្យួរសាលក្រមទុកហើយហើយមែនទេញោមព្យួរហើយហើយយីកយីខយីកយីងយីចយីឆយីជោចយីចាចអីគេព្យួរអស់ហើយចាំតែថ្ងៃកាត់ក្តីទេមែនទេញោមហើយនរណាកាត់ក្តីមច្ចុគេកាត់ក្តីណាញោមណាមច្ចុអ្នកកាត់ក្តីអត់មាននរណាមកមានអំណាចលើការកាត់ក្តីនៃមច្ចុទេចុះបើគេព្យួរសាលក្រមអស់ហើយយើងម្នាក់ម្នាក់អីក៏លយម៉េះប្រឹងឆ្លោះគ្នាធ្វើអីប្រឹងរករឿងគ្នាធ្វើអីប្រឹងច្រណែនឈ្នានេះគេធ្វើអីប្រឹងកັບកេងប្រវាញ់គ្នាធ្វើអីប្រឹងជេរប្រឹងដៀលពូជប្រឹងមើងងាយមើលថោកដល់អ្នកដតីធ្វើអីបើសាលក្រមគេព្យួរហើយហ្នឹងមែនមែនញោមវិភាគមើលតើវិភាគមើលមើលបើម្នាក់ម្នាក់សើជាប់សាលក្រមអស់ហើយហ្នឹងតើហេតុអីយើងត្រូវឆ្លោះគ្នាហេតុអីយើងត្រូវចង់ឈ្នះចង់ចាញ់គ្នាហេតុអីយើងចង់បានមុខមាត់ដោយខ្វះគុណធម៌ដាក់គ្នាហេតុអីក៏យើងរស់នៅមិនច្រឡំគេសោះបើគេព្យួរសាក្រមអស់ហើយនេះមែនទេញោមញោមធ្លាប់ទៅភ្នំតាម៉ៅហ៎ធ្លាប់ឃើញខ្លាក្នុងទ្រុងហ៎ហ្នឹងថ្មចង់វិភាគរឿងខ្លាក្នុងទ្រុងបើយើងមើលខ្លាក្នុងទ្រុងមើលទៅរូបរាងខ្លាកាចហើយប្រកាសណាស់ញោមបើវាលែងចេញពីទ្រុងញោមអត់ហ៊ានទៅចិត្តទេកាចណាស់សាហាវណាស់ពេលខ្លះខ្លានឹងនៅក្នុងទ្រុងមួយគ្នានឹងវាខំគ្នាណាវាខំគ្នាវាបញ្ចេញចកុំវាដណ្ដើមអាមហូបមិនបានវាខំគ្នាវាលយហ្មងវាខំគ្នាវាយកឈ្នះយកចាញ់ដើម្បីបានសាច់តែយើងអ្នកនៅក្រៅយើងចេះមើលចុះប្រឹងឲ្យប្រឹងម៉េះទេខ្លាជាប់ទ្រុងសោះក៏ឆ្លោះគ្នាទៀតនៅក្នុងទ្រុងហើយហ្នឹងនៅឆ្លោះគ្នាបើតែខ្លាក្នុងព្រៃទៅវាឆ្លោះចាខ្លាក្នុងទ្រុងហើយនៅឆ្លោះទៀតទៅមើលខ្លាហើយវិភាគមើលអញ្ចឹងយើងដឹងថានោះយ៉ាងណាមិញយើងហ្នឹងដូចគ្នាជាប់សាលក្រមហើយជាប់ទ្រុងហើយណានៅតែឆ្លោះគ្នាទៀតញាតិញោមមែនទេញាតិញោមណាឆ្លោះគ្នាយកឈ្នះយកចាញ់និយាយពីគ្នាមិនល្អចាក់រុកគ្នាអូតាមស្រុកតាមភូមិនឹងពេញនិយមណាបុករុកបុកឆ្កៀលបុករុកបុកឆ្កៀលចុះឆ្កៀលឡើងហើយតបែកអស់លីងភូមិកែណាប៉ិនស្មានេះនិយាយពីស្រុកភូមិគេទេមិននិយាយភូមិទៅរស់ទេបានិយាយភូមិខ្លះរឿងចឹងបុករុករុកបុកបុករុករុកបុក រឿងគេមិនតាន់ចេញទេប៉ុន្តែហែកអាយ៉ាស់អាយាយអស់ហើយរឿងនោះដោយសារអីគឺយើងនឹងវាអត់ដឹងថាយើងជាប់សាលក្រមរបស់មច្ចុរាជហូបដើម្បីរស់ប៉ុន្តែមិនព្រមរស់ដើម្បីសាងបុណ្យទេរស់ដើម្បីឲ្យគេនឹងស្អប់ពេញភូមិម៉ែឃើញទេញោមញោមអើយហូបដើម្បីរស់ប៉ុន្តែរស់អត់ព្រមសាងល្អទេរស់ដើម្បីឲ្យគេខ្លាចគ្រប់គ្នារស់ដើម្បីឲ្យគេស្អប់គ្រប់គ្នារស់ដើម្បីឲ្យគេភ័យគេព្រួយគេរអាគ្រប់គ្នាអានឹងអត់សូវស្រួលទេណាញោមណានិយាយមែនណាញោមអត់ស្រួលទេមែនទេញោមណាចឹងបើបំណាច់នឹងបានរស់មានជីវិតរស់ហើយយើងដឹងថាជីវិតជាប់សាលក្រមនៃមច្ចុហើយគួរគ្រប់តែគ្នាទាំងអស់តែគ្នាហ្នឹងកុំចងពៀកុំបៀតបៀនគ្នាកាន់ធម៌សច្ចៈរៀងខ្លួនទៅស្រុកភូមិយើងក៏សម្បូរសបាយឃុំយើងក៏សម្បូរសបាយស្រុកយើងក៏សម្បូរសបាយខេត្តយើងក៏សម្បូរសបាយប្រទេសយើងក៏សម្បូរសបាយព្រោះអត់មាននរណាស្អប់នរណាទេមែនទេញោមចុះបើម្នាក់ម្នាក់មិននិយាយក្នុងភូមិផ្ទះចិត្តគ្នានិយាយបងប្អូនគ្នានេះឆ្លោះគ្នាទៅហើយនេះបងប្អូនបកើតអីនេះពេលខ្លះអត់និយាយរកគ្នាផងទេថាបកើតទៅបកើតទៅចដូនមួយទៀតអត់និយាយគ្នាទៀតឆ្លោះគ្នាទៀតអាចដូនមួយអាចដូនពីរនោះចុះបើអ្នកដតីគិតមិនបើបងប្អូនឯងឆ្លោះគ្នាទៅហើយមែនទេញោមណាខ្លាក្នុងធុងតែមួយខ្លាពីរវាឆ្លោះគ្នាហើយចុះបើប្រឡែងខ្លាឲ្យចូលជាមួយនឹងព្រៃផ្សេងដែលជួបខ្លាទៀតទៅវាមិនត្រូវគ្នាទៀតដូចគ្នាណាចុះបើបងប្អូនឯងខំគ្នាហើយណាហើយចុះចំមុំអ្នកដតីគិតមិនទៅញោមមែនមែនញោមអញោមយល់ទេដូច្នេះអាត្មាចង់បញ្ជាក់ជូនញោមថាបើយើងជាប់សាលក្រមជីវិតជាមួយមច្ចុរាជហើយគួរម្នាក់ម្នាក់រូតរះសាងល្អដាក់គ្នាឲ្យហើយអត់យូរទេណាញោមណាជាប់សាលក្រមគេយកកាត់ក្តីលើណាមើលមុខគ្នាឲ្យហើយតិចទៀតគេយកកាត់ក្តីហើយហើយតែកាត់ក្តីហើយចាប់ដើមទឹកភ្នែកទឹកសម្បោឃើញពេលកាត់ក្តីហើយពេលដែលកាត់ក្តីហើយឃើញគេដោតតុងសហ៎តែឃើញហ៎គេដោតតុងសប្រាប់ម៉េចអ្នកនឹងចាញ់ក្តីហើយសុំចុះចាញ់ហើយគេដោតនៅមុខផ្ទះក្បែរមេនហ្នឹងលោកយាយកកាត់ក្តីហើយហើយឥឡូវចាញ់ក្តីហើយមច្ចុរាជឲ្យចាញ់ហើយដុតភឹងមានអីខ្លាំងទៀតមកគេកាត់ហើយហើយណាមែនទេញោមណាដូច្នេះអ្វីដែលយើងវិភាគចំណុចទាំងនេះអាត្មាលើកមកនេះដើម្បីឲ្យញោមញោមគ្រាន់តែជួយគិតគ្នាទេណាទៅតាមន័យធម៌ព្រះអង្គសម្ដែងអញ្ចឹងហើយចាំបើម្នាក់ម្នាក់យើងនៅខ្លាំងហើយមិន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 ព្រមចុះសម្រុងគ្នាមិនព្រមរក្សាសេចក្តីល្អឲ្យគ្នានិយាយពីតាឆ្លោះនិយាយពីថាអូយប្រកែណាស់ញោមអាសបោអាឥឡូវហ្នឹងវត្តហើយវត្តចង់ឆ្លោះគ្នាទៀតវាដល់ថ្នាក់នេះអាត្មាសុំទោសសុំនិយាយត្រង់និយាយត្រង់ហ្នឹងណាកុំខឹងណាលឺហ៎និយាយត្រង់ហ្នឹងណាកុំខឹងព្រោះគេល្បីថាអាត្មាអ្នកទេសត្រង់ហើយណានិយាយត្រង់កុំខឹងខ្មែរយើងណាទៅនៅក្រៅប្រទេសបង្កើតវត្តណាទៅបារាំងក៏ដោយទៅអាមេរិកក៏ដោយអូស្ត្រាលីក៏ដោយកាណាដាក៏ដោយនៅណាក៏ដោយកវែកកឆ្នាំងត្រូវគ្នាតែវត្តរៀងត្រូវបន្តិចឆ្លោះគ្នាមានដែរលឺលហៀងលហៀងទេហ្នឹងអញ្ចឹងណាញោមហើយយើងគិតថាម៉េចយើងវិភាគមើលយើងយើងយើងយល់មើលថាម៉េចដើម្បីអីគេហ្នឹងណាដើម្បីអីហ្នឹងអាចារ្យមួយក្រុមគណៈកម្មការ គណៈកម្មការវត្តខ្លះធានាលោកពីខ្មែរទៅឯកសារអីក៏មិនធ្វើឲ្យគ្នាដាក់គ្នាចោលឲ្យចាំវត្តណាអាសិទ្ធក៏មិនបានសិទ្ធអាសញ្ជាតិក៏មិនបានសញ្ជាតិគណៈកម្មការខ្លះឲ្យសញ្ជាតិលោកខ្លាចលោកសឹកបាត់អញ្ចឹងទុកឲ្យចោលហ្នឹងមកអគណៈកម្មការនេះបែកចេះលោកបែកចេះឆ្លោះគ្នាពេញពិបាកស្ដាប់ណាញោមមែនទេញោមញោមឥឡូវយើងថាស្រុកក្រៅទៅហើយមិនមែនទាំងអស់ទេអាត្មាថាដុំដុំដែរអាត្មាធ្លាប់ទៅទេមកទៅអាត្មាសើបអស់ហើយគ្រប់កន្លែងមិនមែនជាដើរអត់សើបទេពេលខ្លះទៅក្រៅប្រទេសពេលខ្លះខាងនេះមុនទេសខាងនេះគូបដិបកអត់មកស្ដាប់ទេណាគេថាលោកកកដាខាងហ្នឹងខាងនេះគេស្អប់ខាងនេះលោកដល់ខាងនេះគេមុនខាងនេះអត់មកគេថាលោកកកដាខាងនេះហើយដល់ពេលខាងនេះមុនគេថាអញលោកចូលខាងនេះវិញហើយហើយខាងនេះអត់មកហើយអាត្មាមានដឹងហើយអាត្មាណាមុនមកទៅអាត្មាមិនដឹងខាងណាដែរទៅដឹងតែពីទេសបាក់មែនទេញោមហើយជាប់សាលក្រមគ្រប់គ្នាហើយអត់ចេះគិតអត់ចេះពិចារណាឥឡូវថាស្រុកក្រៅចឹងចោះវាមិនទាំងអស់ទេវាមានដោយដុំប៉ុន្តែស្រុកក្នុងឥឡូវហ្នឹងក៏អញ្ចឹងស្រុកក្នុងឥឡូវហ្នឹងណាអញ្ចឹងដែរវត្តមួយមួយក៏មិនត្រូវគ្នាទៀតអីក៏ពិបាកមែនណោះមែនទេញោមហើយបបរស័តទៅដល់ពិបាកអីចុះអ្នកនៅវត្តពិបាកដែរទៅហើយគិតតែម៉េចមកអំពីយើងមិនដឹងពីសាលក្រមរបស់ជីវិតហ្នឹងថាវាត្រូវម៉េចមែនទេញោមវាត្រូវអាម៉េចវាជួបអាម៉េចប៉ុន្តែមិនព្រមយល់ចង់ឈ្នះចង់ចាញ់ចង់ល្បីចង់អស់ចារៀងខ្លួនអញ្ចឹងបើបានមកវិញគឺអត់ប្រយោជន៍មែនទេញោមនៅក្នុងបៃដកលេខ30ទំព័រ83អាត្មានិយាយរឿងហ្នឹងបន្តិចនិយាយបន្តិចទៅណាមិនមែននិយាយច្រើនទេចាំថ្ងៃក្រោយចាំនិយាយឲ្យច្រើននាងម្នាក់គាត់ឈ្មោះថាធនញ្ញជានីព្រាមណីមានប្តីគាត់ឈ្មោះថាភារទ្វាជកោតព្រាមប្តីគាត់ហ្នឹងគាត់អ្នកកាន់សាសនាផ្សេងមិនមែនជាសាសនាពុទ្ធហើយចំណែកនាងធនញ្ញជានីព្រាមណីកាន់សាសនាពុទ្ធក៏សាសនាពុទ្ធព្រះអង្គគង់នៅវត្តវេលវ័ននាងប្រពន្ធហ្នឹងទៅវត្តញឹកតើទៅញឹកធម្មំសារណង្កឆាមិសង្ឃੰសារណង្កឆាមិណាទៅជាជាប់រហូតដល់ភ្ញាក់ក៏ចឹងដែរបើដើរជាពុបដីអីពុទ្ធាំងសារណង្កឆាមិតែចឹងហ៎មិនភ្ញាក់រយៈឯងយើងពេលខ្លះភ្ញាក់ទៅយៈតែនាងហ្នឹងភ្ញាក់ព្រឹតពុទ្ធាំងសារណង្កឆាមិប្តីវាទ្រឹសភារទ្វាជាកោតហ្នឹងគាត់ទ្រឹសគាត់អាលាងចានលាងឆ្នាំងសុទ្ធភ្ញាក់អញ្ចឹងដែរបើតែទៅវត្តវាភ្ញាក់ភ្ញាក់ទៅចុះមកដល់ផ្ទះហើយចាំបាច់ទៅភ្ញាក់អញ្ចឹងធ្វើអីតែជ្រុះស្លាបព្រាពុទ្ធាំងសារណង្កឆាមិហើយប្តីសាសនាផ្សេងមិនទៅត្រេកអរអីញោមប្រពន្ធសាសនាពុទ្ធដល់ប្តីខុសអញ្ចឹងលឺអញ្ចឹងស្អប់ស្អប់ប្រាស់មកនឹងបរៀនប្រពន្ធឯងយ៉ាងម៉េចទៅជាប់មាត់រហូតដែរពុទ្ធាំងសារណង្កឆាមិភ្ញាក់អញ្ចឹងណាញោមហ្នឹងយូរយូរទៅញឹកញឹកទៅវាដដែលដដែលដដែលពេកខឹងហ្មងនៅវំសុកដេកក៏វំមិនសុកអាដើរក៏វំមិនសុកអាទៅណាក៏វំមិនសុកក៏លឺដល់ប្រពន្ធភ្ញាក់អញ្ចឹងមកដូចស្អប់ស្អប់ប្រាស់ហ្មងចឹងថ្ងៃមួយនិយាយមួយប្រពន្ធ ចាំមើលចាំមើលសាស្តានាងឯងថ្ងៃណាមួយខ្ញុំទៅសួរឲ្យទាល់មកទៅសួរឲ្យទាល់មកប្រពន្ធប្រាប់ថាណែលោកប្តីនៅលើផែនដីនេះរាប់ពីមនុស្សរហូតទេវតានិងព្រហ្មសំណួរណាដែលព្រះសាស្តាដោះស្រាយមិនចេញមិនមានទេទៅទៅទៅសួរទៅហើយប្រពន្ធឮតែប្តីចង់ទៅសួរព្រះអញ្ចឹងអហ្មងញោមទៅដល់ជាប់ហើយមែនទេញោមដូចញោមមានប្តីប្រមឹករាល់ថ្ងៃអញ្ចឹងណាសំទោសនេះអាត្មានិយាយស្រុកគេនោះអាត្មានិយាយស្រុកនេះណាមានប្តីប្រមឹកអបើបានតែប្តីផឹកទៅឈប់ផឹកទៅបែបអទៅរកវត្តរកវាបើសុំសិលឈប់ផឹកអីទៀតល្អដល់ថ្ងៃមួយប្តីថាចាំមើលចាំមើលអញសុំសិលឈប់ផឹកមកហើយញោមអអូឃើញទេអូហើយបនអត់ទៅដល់ជួបលោកឲ្យសុំសិលហើយឈប់ផឹកមកដល់នាងនឹងឮភារទ្វាជាកោតគាត់និយាយអញ្ចឹងអាឯងទៅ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 បើសួរប្រសាស្ដាតល់ទៅទៅហើយទៅសួរហើយចាំចាំខ្លួនឯងសំណួរដែលសួរហើយចាំចម្លើយដែលពពុទ្ធប្រាប់ផងអើមិនអីទេចាំមើលពពុទ្ធនឹងមកបរៀនពពុទ្ធឯងខូចអស់ធ្លាក់ចានស្លាបព្រាបពុទ្ធធាំងសរណង្កឆាមីឥឡូវពាក្យពពុទ្ធពេញនឹងអស់ហើយចាំមើលយើងទៅជួបពពុទ្ធដល់ខឹងមែនទេថ្ងៃមួយទៅពីផ្ទះទៅទៅដោយតោសៈញោមញោមធ្លាប់ខឹងគេដេកអត់លក់ហ៎ធ្លាប់ហើយអាខឹងហ្នឹងអត់ស្រួលទេណាបេះដូងណាញោមនេះបើស្ដាប់វាដឹបដឹបដឹបដល់ពេលអាយើងខឹងអ៊ូអ៊ូអ៊ូអក់នេះឡើយនោះវាអត់លឺដឹបដឹបអាដឹបដឹបហ្នឹងវាតាមចង្វាក់ធម្មតាតែឡាមានតោសៈចូលមកបុកបុកបុកឡើយនោះគុកគុកគុកហ្នឹងហ្មងញោមមកដែរស្ទាបមើលថ្មអើពេលខឹងថ្មមកស្ទាបគេខឹងគេថ្មស្ទាបឡើយហ្នឹងមកអូនេះអត់បានទេវាលោតញាប់ដល់លោតញាប់វាធ្វើឲ្យឈាមដើរអត់អត់អត់ស្មើហ៎មែនទេញោមបណ្ដាលឲ្យមុខយើងក្រហមហេតុអីបានខឹងមុខក្រហមមកពីខឹងឈាមដើរអត់ស្មើហ្នឹងចាំអញ្ចឹងអត់មានមកពីអីទេលឺហ៎ញោមហើយតែឈាមដើមស្មើចង្វាក់បេះដូងអត់ស្មើអត់រស់យូរទេគង់ឆាប់ងាប់ទេណាញោមណាទៅរកព្រះទាំងខឹងមកព្រះអង្គដឹងដឹងថាភាទ្វាជាកោតមកមកគង់ចាំមុខប្រព័ន្ធកត់មកដឹងឧបនិស្ស័យរបស់ព្រាមហ្នឹងណាញោមណាញោមអើយតើជាហៅហៅដល់មកភ្លេចស្រាប់ដល់មកដល់ឃើញព្រះអង្គវាបាត់អាគំនុំហ្នឹងទេព្រះពុទ្ធស្អាតតាឃើញទេទៅជាចេះទៅវិញញោមព្រះពុទ្ធល្អតាកាយសង្វរៈក៏ល្អសគុតសគុំឯតាឯងគិតអត់ជួបព្រះគិតថាព្រះមិនល្អតាមពិតមើលទៅសមតាកើតចិត្តទុនបន្តិចណាញ៉ែដល់ទុនបន្តិចប្រសាស្តាលោកធ្វើអភិវ័នសំទោសលោកធ្វើបដិសន្ធារៈបានន័យថាទទួលដោយធម្មបដិសន្ធារៈទទួលដោយធម៌គឺដោយរីករាយហើយព្រះអង្គសួរមនាលព្រាមព្រាមឯងមកប្រាថ្នាប្រយោជន៍អ្វីចូលញ៉ាំងប្រយោជន៍នោះឲ្យសម្រេចទៅព្រះអង្គសួរអញ្ចឹងណាពាក្យថាមកប្រាថ្នាប្រយោជន៍អីហ្នឹងបានន័យថាតើមកចង់ដឹងពីប្រយោជន៍អីហើយចង់សួរព្រះហើយតើមកនោះបានព្រះអង្គថាអញ្ចឹងអញ្ចឹងព្រាមនៅស្ងៀមសិនអាយ៉ាសមណៈគោដំដឹងឯងមកធ្វើអីទៀតមិនស្រួលថ្វាយបង្គំព្រះអង្គហើយពោលបបិទ្ធព្រះអង្គមកនេះមកសួរមកសួរព្រះអង្គចឹងបានព្រះអង្គត្រាស់ថាមនាលព្រាមចូលសួរមកចោះតថាគតចាំឆ្លើយចឹងចាប់ផ្ដើមសួរបបិទ្ធព្រះអង្គបុគ្គលកាត់ បង់នៅអ្វីទៅដេកជាសុខបុគ្គលកាត់បង់នៅអ្វីទៅមិនសោកស្ដាយបពិតបកោដំព្រះអង្គពេញព្រះតីនិងសម្រាប់ធរណាទៅបានហៅថាជាធរឯងសួរចឹងញោមអើយអើយញោមសួរចឹងសួរព្រះចឹងបានព្រះសាស្តាត្រាស់តបធម្មនាលព្រាមបុគ្គលកាត់បង់នៅសេចក្តីក្រោធទៅដេកជាសុខឃើញទេញោមកាត់បង់អីដេកសុខព្រះអង្គថាកាត់បង់ក្រោធដេកសុខឥឡូវយើងវិភាគរឿងយើងសិនកុំអាលដល់រឿងនោះបើយើងនៅសេចក្តីក្រោធក្តៅក្រហាយនេះយើងដេកអត់សុខនេះដែលអាត្មានិយាយមិញតែឆ្លោះគ្នាធ្វើអីបើដឹងតែជាប់សារក្រមហើយហ្នឹងតែដល់ពេលយើងឆ្លោះគ្នាកើតការតោសៈបរិខៈក្រោធឡើងតាដេកក៏អត់សុខដេកតែមិនស្រួលខឹងចង់ស្ទុះទៅទាំងយប់ទៀតមិនបានទេមែនទេញោមហើយកម្លាំងតោសៈនេះណាញោមណាកម្លាំងតោសៈនេះនាំសត្វឲ្យទៅកើតនរកមិនបានទេសាហាវណាស់ញោមលឺទេញោមហើយយើងមើលសន្ទុះនៃការខឹងរបស់យើងម្ដងម្ដងទប់បានល្អទប់មិនបានច្រើនតែវិនិច្ឆ័យធ្លាប់ទេញោមញោមយាយចំណាស់នេះហើយធ្លាប់ជួបច្រើនណាទប់បានល្អណាទប់មិនបានវិនិច្ឆ័យឃើញអ្នកធំអ្នកធំមួយចំនួនដែលដែលល្បីល្បាញតាម Facebook អីដែលបាញ់ប្រហារគ្នាទេអាហ្នឹងទប់អត់បានបើទប់បានកុំប្រើអាវុធអត់បាញ់ប្រហារនរណាល្អទប់មិនបានអស់លេងជាប់ខ្នោះទៀតបុណ្យស័ក្តិធ្លាក់បាត់ជាប់ខ្នោះទៀតឃើញទេញោមតែបើព្រះអង្គថាសម្លាប់សេចក្តីក្រោធបានកាត់បង់សេចក្តីក្រោធបានដេកជាសុខឃើញទេដេកជាសុខតែបើកាត់សេចក្តីក្រោធមិនបានដេករាល់ថ្ងៃអត់សុខអត់សុខទេលឺគេនិយាយយើងមិនល្អអត់សុខបាត់ទេស្អីនិយាយហ្នឹងគ្រាន់បើជាងអញណាស់ទៅនិយាយហ្នឹងមកនិយាយអញនិយាយហ្នឹងមិនលយណាស់ទៅនិយាយហ្នឹងឃើញទេកាគេនិយាយសោះចាប់ដើមច្រាវចេញមកហើយអត់សុខទេមែនទេញ៉េដូញោមមកទៅត្រឹកហើយញោមមាត់ហ្នឹងមកពីអីបេះដូងវាលោតញាប់ហើយបេះដូងលោតបេះដូងលោតញាប់ឈាមដើរអត់ស្មើឈាមដើរមិនស្មើវាទាញមាត់ឲ្យវាចទាញមាត់ឲ្យវាចហើយវាធ្វើច្រមុះខ្ជិបព្រីខ្ជិបព្រីមែនទេញ៉េអញ្ចឹងត្រង់ហ្នឹងហើយដែលព្រះអង្គថាកាត់បង់សេចក្តីក្រោធបានដេកជាសុខព្រាមឯងរាល់ថ្ងៃដេកអត់សុខទេព្រោះព្រាមឯងខឹងតថាគតដែលបរៀនប្រពន្ធព្រាមឯងឲ្យជ្រះថ្លាចឹងដេកអត់សុខហើយត្រូវហើយព្រះអង្គរាល់ថ្ងៃដេកអត់សុខមែនមិនដឹងជាថៃញាក់តែពុទ្ធទាំងសារណង្កឆាមិដេកមិនសុខឃើញទេញោមបងឆ្លើយជាមួយព្រាមទៀតព្រាមសួរថាបុគ្គលកាត់បង់នៅអ្វីទើបមិនសោកសៅព្រះអង្គត្រាស់ថាបុគ្គលកាត់បង់នៅសេចក្តីក្រោធទើបមិនសោកសៅឃើញទេញោមកាត់ក្រោធនឹងទៀតអត់សោកស្ដាយតែក្រោធកើតមកពីការសោកស្ដាយស្រឡាញ់ក៏កើតមកពីការក្រោធក៏កើតស្រឡាញ់កើតពីការក្រោធក្រោធកើតពីការស្រឡាញ់ទៀតណាញោមក្រោធណាកើតពីការស្រឡាញ់អត់ស្រឡាញ់អត់ក្រោធទៀតឃើញទេញោមហើយបើស្រឡាញ់ខ្លាំងសោកស្ដាយកាន់តែខ្លាំងក្រោធកាន់តែខ្លាំងឧទាហរណ៍ស្រឡាញ់ប្តីខ្លាំងនេះអាឧទាហរណ៍សុំទោសណាស្រឡាញ់ប្តីខ្លាំងស្រឡាញ់ប្រពន្ធខ្លាំងដល់ពេលកាត់អត់បានប្តីនឹងមានស្រីទៀតក្លក់ចិត្តខូចប្រពន្ធមានប្រុសក្លក់ចិត្តខូចខឹងច្រាវកើតទៅជាមនុស្សឃាតក៏មានដែរដោយសារទោសៈហ្នឹងឯងពេលដែលមនុស្សឃាតស្លាប់បាត់ហើយទៅកើតការស្ដាយក្រោយសោកស្ដាយជាខាងក្រោយមែនទេញ៉េញោមអញដឹងចឹងអត់អត់ធ្វើចឹងសោះឃើញឃើញកើតការស្ដាយដោយសារក្រោយមែនទេញោមយល់ទេញោមយល់ទេ ហ្នឹងដោយសារការក្រោធក្រោធម្ដងគឺតែយ៉ាប់ចឹងញោមកាត់សេចក្តីក្រោធបានឲ្យយល់ពីសាលក្រមរបស់ជីវិតយើងកុំខឹងអីធ្វើម៉េចទេកន្លែងណាអាចអព្យាស្រ័យបានអព្យាស្រ័យទៅមែនទេញោមណោះអើបើគេមានដើមយើងនិយាយមិនល្អពីយើងយើងចាត់ទុកថាយើងអ្នកល្បីទៅបើយើងមិនល្បីគេមិនទៅនិយាយដើមយើងទេឃើញស្រួលទេអើយាយឯងមិនល្អសាធុឲ្យល្អចោះយាយឯងនោះខ្ញុំមិនល្អក៏បានដែរព្រោះខ្ញុំដឹងខ្លួនខ្ញុំថាខ្ញុំល្អឬមិនល្អអូគេនិយាយដើមពេញភូមិអូសប្បាយខ្ញុំល្បីនេះបានគេនិយាយដើមខ្ញុំហ៎អីណាណាយប៉កែស្គាល់ខ្ញុំម្លេះសប្បាយចិត្តទៅក្រោតបានអីមកវិញកើតការសៅមងហើយធ្វើឲ្យសិលធម៌របស់យើងធ្លាក់ចុះបាត់បង់គុណធម៌អំពើល្អអស់មែនទេញោមណាយល់ទេញោមដោយជួនកកដាស្មើញាតិញោមស្រឡាញ់ទាំងអស់គ្នាមែនទេមែនទាំងអស់បើដូចមកតាមផ្លូវមិញយាយម្នាក់ទេមកពីកចេះមិញហ្នឹងនៅដំបងដល់ដំបងក្រុងដូនកែវក៏ទេមកចូលបនបួសអាឡូដេគុណអេចុចទៅ4 5ដងហើយអត់លើកសោះថាលើកមិនញោមអាត្មាបិទទូរស័ព្ទហ្នឹងចិត្តទូរស័ព្ទដាក់យន្តហោះឲ្យគាត់ចុចមកចូលហ៎អេចុច3 4ដងអត់លើកសោះមិនអាងកណាអ្នកក្រហ៎បើអ្នកមានបានលើកមែនស្អាតចេះហើយត្រឹមលេខទូរស័ព្ទដឹងអ្នកក្រអ្នកមានទេយើងមិនដឹងមកពីណាហេញាតិញោមហើយដល់យើងយកមកវិភាគយាយយាយចុះបើចុចមកទៀតលោកកក្តាមលើករួចតែពីហ្នឹងមិននិយាយអើយើងអ្នកក្រទេទៅលោកមិនលើកទេតោះគេអ្នកមានបានទេលើកមើលទូរស័ព្ទមិនដឹងអ្នកហ្នឹងអ្នកមានអ្នកក្រហើយទូរស័ព្ទលេខអាត្មាប្រកាសជាសាធារណៈហ្នឹងមិនទៅខាត់ញោមណាមកឲ្យទេមែនទេញោមតែពេលខ្លះដូចពងនិយាយចឹងមកចេះចុចមកចឹងណាពងនិយាយចឹងលើកឲ្យស្ដាប់ធម៌ទៅហើយគាត់ចេះចុចទៀតយើងចេះលើកចោលទៀតទៅពងទេសនិយាយគ្នាមិនម៉េចមែនទេញោមណាអេធ្វើម៉េចទេយើងអ្នកក្រទៅជាចេះចឹងមកថាមិនអាចត្រូវចិត្តទេប៉ុន្តែបើមានដើមឲ្យគេនិយាយយើងសប្បាយចិត្តណាញោមណានិយាយល្អក៏ដល់អាក្រក់ឡើយអូបែបឯងល្បីបានគេនិយាយដើមណាឃើញទេញោមណាយល់ទេញោមចឹងកុំកើតការអន់ចិត្តបដិខៈអីណាញោមណាធ្វើឲ្យកុសលយើងវាអត់បានតាំងមមដោយសារយើងក្រោធណាញោមណាលឺទេញោមចឹងបានព្រះអង្គថាកាត់ក្រោធបានមិនសោកទេណាព្រាមព្រាមឯងមកពីស្រឡាញ់ប្រពន្ធពេកដល់ប្រពន្ធជ្រះថ្លាជាមួយប្រពន្ធព្រាមឯងមិនជ្រះថ្លាខឹងប្រពន្ធមកអំពីព្រាមឯងស្រឡាញ់ប្រពន្ធពេកអញ្ចឹងព្រាមឯងយល់ដល់ហ្នឹងបើកាត់ក្រោធកុំតែក្រោធទៅធ្វើម៉េចព្រាមឯងមិនស្ងប់ទៅហើយនេះថ្មនិយាយរស់ព្រះទេណាស្មើនឹងស្ដីឲ្យព្រាមអញ្ចឹងបើហ្នឹងហើយបើកាត់ក្រោធបានអត់មានសេចក្តីសោកទេព្រាមសួរទៀតបើពិតព្រះអង្គព្រះអង្គពេញបតីធម៌សម្រាប់ធម៌ណាបានដែលហៅថាជាធម៌ឯកនោះធម៌ឯកនោះធម៌តែមួយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ធម្មនាលព្រាមពួកអរិយៈតែងសរសើរនៅការសម្លាប់សេចក្តីក្រោធដែលជារឹសដែលជាពឹសមានចុងដល់ផ្អែមព្រោះថាបុគ្គលកាត់បងនៅសេចក្តីក្រោធនោះបានហើយទៅមិនសោកសៅទៅជាធម៌ឯកឃើញទេញោមអូអស្ចារ្យញាតិញោមអើយអស្ចារ្យអញ្ចឹងមានតែសេចក្តីក្រោធហ្នឹងហើយដែលធ្វើឲ្យយើងពិបាកនោះណាញោមណាទៅចាប់ពីថ្ងៃហ្នឹងទៅណាថាអីយើងធម្មតាទៅមែនទេញោមចង់ឈ្នះចង់ចាញ់គ្នាក៏មិនដឹងទៅឈ្នះចាញ់យកស្អីមកវិញប្តីប្រពន្ធឯងក៏ចឹងដែរចង់ឈ្នះប្រពន្ធមិនដឹងឈ្នះបានលេខប្រមាណតែបើចង់ឈ្នះប្តីវិញដឹងឈ្នះបានលេខប្រមាណរឿងណាអព្យាស្រ័យបានកុំតបកុំតទៅឲ្យសុកប្តីប្រពន្ធទៅមានប្រមាណមែនទេញោមប៉ុន្តែណាស់តានេះនិយាយតាមមីងមីងឯណាមីងមីងស្រុកថ្ម អើកុំស្លូតពេកតែស្លូតប្តីជន់ក្បាលហើយណែហ្នឹងមីងមីងស្រុកខ្វាគេនិយាយចឹងណាអើតែស្លូតពេកប្តីជន់ក្បាលហើយអូខ្លាចប្តីគេជន់ក្បាលហ៎ហើយដើម្បីអីខ្លាចប្តីជន់ក្បាលហើយប្តីចឹងដែរប្តីចឹងដែរពេលខ្លះអព្យាស្រ័យឲ្យប្រពន្ធទៅមនុស្សប្រុសក្រោតមានកលៈទេសៈតែមនុស្សស្រីក្រោតអត់កលៈទេសៈទេមែនទេញោមពេលខ្លះអារម្មណ៍មួម៉ៅពេលខ្លះរោគរបស់មនុស្សស្រីនឹងវាធ្វើឲ្យមួម៉ៅតាមជីវៈគេនិយាយចឹងណាញោមសួរញោមស្រីស្រីអាត្មាមិនដឹងទេបើចេះពីជីវៈដែរទេបាទពេលខ្លះវាមិនមែនមកពីអារម្មណ៍អាមកពីអារឿងណាវាមកពីអារម្មណ៍វាមិនសូវស្រួលវាមួម៉ៅហើយដល់ប្តីមិនសូវយល់បោកចានចោលហ្មងឯងមួម៉ៅហើយយូរទៅខ្ទេចទាំងទូទោះខ្ទេចទាំងទូរស័ព្ទមកមានសល់នេះតោសៈសម្រាប់បានរមែងដេកជាសុខមែនទេញាតិញោមនឹងហៅថាសាលក្រមយល់ទេញាតិញោមយល់ទេហ្នឹងហើយសាលក្រមជីវិតទី3មហាចោប្លន់ប្លន់ពីជីវិតហ្នឹងហ្មងគឺមច្ចុប្លន់ឥឡូវប្លន់យកអស់យកអាម្រាមដៃល្អល្អបាត់អស់ប្លន់ប្លន់ណាញោមប្លន់អស់អាថ្មិញពេញមាត់លោះប្លន់អស់ប្លន់ឯងយកសឡុតឯងយកបងមែនទេញោមហ្នឹងយកអស់អាលីងមកហើយថ្ងៃមុនចោលមកប្លន់អាត្មាប្លន់ចកេះហ្នឹងកាល2016ប្លន់អស់ចកេះល្អបាត់ឥឡូវមកឲ្យអាចកេះអន់នៅគ្នានេះហើយញោមចឹងដែរតិចទៀតចោលនឹងនឹងប្លន់ញោមយកអាភ្នែកភ្លឺអស់ទៀតហើយនឹងប្លន់យកអាតិចលឺហើយនឹងប្លន់យកអណ្ដាតរសឆ្ងាញ់ហ្នឹងឥឡូវហ្នឹងអត់ឆ្ងាញ់ទៀតមែនទេញ៉េប្លន់រាល់ថ្ងៃប្រយ័ត្នចាក់សោផ្ទះមិនក៏ដោយក៏នៅតែចោលប្លន់បានដែរគឺចោលមច្ចុរាជញោមមែនទេញោមណាប្លន់បានអញ្ចឹងប្រយ័ត្នណាកុំភ្លេចចោលប្លន់ណាលឺទេញោមអញ្ចឹងបើចោលប្លន់ហើយកសាងអ្វីមួយដើម្បីចោលប្លន់អត់បានទ្របមួយយ៉ាងចោលប្លន់អត់បានទេណាហៅថាអរិយទ្របធ្លាប់លឺដែរសទ្ធាឋានៈចោលប្លន់អត់បានសីលឋានៈទ្របគឺសិលចោលប្លន់អត់បានហិរិឋានៈខ្មាស់បាបចោលប្លន់អត់បានអោតបៈឋានៈខ្លាចបាបចោលប្លន់អត់បានសុតតឋានៈការស្ដាប់ទ្របគឺការស្ដាប់ចោលប្លន់អត់បានចកឋានៈទ្របការលះបរិច្ចាគចោលប្លន់អត់បានបញ្ញាឋានៈទ្របគឺបញ្ញាចោលប្លន់អត់បានយកយកទៅខ្ញុំមានហើយយកយកទៅយកទៅយករូបហ្នឹងទៅធ្វើម៉េចចាស់ហើយដល់ពេលយកយកទៅខ្ញុំខ្វល់ខ្ញុំប្រើអស់ជាង80ឆ្នាំហើយយកទៅយកទៅសំខាន់ចាំមើលទៅតែយកទៅបើយកបានទ្រប7យ៉ាងរបស់ខ្ញុំបានទៀតអាហ្នឹងបានខ្ញុំខ្លាចបើថាយកត្រឹមប៉ុណ្ណឹងអត់ព្រឺសបុលណាឯងបានមែនទេញោមណាណាញោមណាឥឡូវនេះចោលយកយកមើលមុខទេអត់ដឹងតែគេមកយកយកអស់គេយកអស់យកហើយយកអស់ផតអស់ហើយនេះនៅតែអាត្មានៅពេញបឹបតែញោមផតអស់ហើយមែនទេញោមអាត្មាតិចទៀត10 20ឆ្នាំទៀតបានអស់ដែរវាលួចទៀតហើយលួចអត់ប្រាប់យើងសោះណោះវាអត់ប្រាប់យើងណោះមែនទេញោមអត់អត់ប្រាប់ស្ងាត់ស្ងាត់ល្បេះអស់មួយថ្មីស្ងាត់ល្បេះខ្ញុំសត់ណាចោលអាហ្នឹងទី3ទី4ជាពេជ្ជឃាតណែញោមណែពេជ្ជឃាតពេជ្ជឃាតសម្រាប់ជីវិតយើងហ្មងគឺមច្ចរាជហ្នឹងហ្មងជាពេជ្ជឃាតលឺហ៎ញោមអត់មានអាណាខ្លាំងទេព្រះរាជាស្ដេចផែនដីមហាសេដ្ឋីអ្នកមានទ្រព្យមហាអំណាចដូចអាមេរិកកាំងឬក៏ដូចចិនតែកុំភ្លេចណានុយក្លេអ៊ែរអ្នកណាដែលមានច្រើនដូចរុស្ស៊ីក៏ដោយដោយអាមេរិកកាំងដូចអង្គការ NATO អីសម្បូរមិនក៏ដោយប៉ុន្តែអត់ខ្លាំងដូចពេជ្ជឃាតគឺងាប់ទេខ្លាំងមិនក៏ដោយអត់មានអាវុធអីគេទេគ្មានបរមាណូអីគេទេប៉ុន្តែស្ងាត់ស្ងាត់ចាំមើលងាប់ដែរនេះមកមែនទេញាតិញោមអាហ្នឹងត្រូវចាំអត់មានមកខ្សោយបានទេអត់មានអាវុធទេប៉ុន្តែអាចគ្របដណ្ដប់ទៅលើភពទាំង3បានទាំងអស់គឺមច្ចុរាជលឺហ៎ញោមហ្នឹងហើយអញ្ចឹងកុំខ្លាំងស្លូតស្លូតទៅនុយក្លេអ៊ែរប្រមាណហ្នឹងកុំបញ្ចេញប្រយ័ត្នតែបញ្ចេញហ្នឹងអាត្មារត់ជាន់ជើងគ្នាដែរ ណាញោមណាលេងសើ6000គ្រាប់អីនោះហើយមួយគ្រាប់មួយគ្រាប់លេង7គីឡូនោះខ្លះ40គីឡូអាខ្លះ30គីឡូអឺទៅមួយទេដឹងធ្លាក់ណាខ្លះទេចឹងកុំមានអីមុំមុំមែនទេញោមទី5ជាចំណតចុងក្រោយនៃជីវិតទៀតដល់កន្លែងចំណតចំណតហ្នឹងទៅណាលេងរួចហ្មងអស់កន្លែងទៅហើយទាល់ហើយដល់ទៅពេលទាល់ទៅហ្មងមែនទេញោមឥឡូវយកអត់តាន់ដឹងចំណតនៅណាណាអត់ដឹងទេនៅតែរស់មែនប៉ុន្តែពេលខ្លះទៅស្លាប់ស្លាប់នៅកាឡម៉ែតទេណាមែនទេញោមជឿអត់ពេលខ្លះនៅខ្មែរបើដល់ស្លាប់ស្លាប់ថៃហ៎ពេលខ្លះនៅខ្មែរប៉ុន្តែស្លាប់ស្លាប់នៅអាមេរិកហ៎ពេលខ្លះនៅតែរស់ហើយដល់ស្លាប់ស្លាប់ណោពេលថ្ងៃតកែវចឹងចំណតចុងក្រោយរបស់ជីវិតគឺកន្លែងណាស្លាប់គឺជាចំណតហើយមែនទេញ៉ែនោះហ្នឹងចុងក្រោយហើយរបស់យើងហើយហ្នឹងទី5ខ្លីៗព្រោះ1ម៉ោងបន្តិចហើយទី6ជាទ្រព្យនៃជីវិតមិនសល់ទុកមកចឹងជីវិតនេះអាសំខាន់រឿងទ្រព្យសម្បត្តិចុងក្រោយរបស់ជីវិតគឺអរិយទ្រព្យ7ប្រការអាចយកវាទៅបានណាញោមណាចឹងអាទ្រព្យទាំងអស់ដែលមានទាំងបាល់ម៉ាននៅលើផែនដីនេះយកអត់បានទេអត់មានទ្រព្យនឹងយកបានទេឬទេញោមចឹងកុំឆ្លោះគ្នាដោយសារទ្រព្យនឹងពេកណោះយកទៅមិនបានទេទ្រព្យដែលបានគឺទ្រព្យ7ប្រការហ្នឹងជាទ្រព្យរបស់ជីវិតញោមហើយហើយជីវិតអាត្មាហើយមែនទេញោមណាចាទ្រព្យដែលមានរាល់ថ្ងៃនេះគឺជាទ្រព្យប្រើបច្ចុប្បន្នចឹងប្រើអាទ្រព្យដែលមានបច្ចុប្បន្នឲ្យត្រូវទៅតាមកន្លងធម៌គឺអត់មានបញ្ហាឡើយចឹងសរុបមកវិញជីវិតមានន័យថាទទួលបានគ្រប់រឿងឯរឿងដែលត្រូវទទួលបានគឺ6រឿងហ្នឹងទី1គឺជាទូតនាំសារទី2គឺជាសាលក្រមរបស់ជីវិតទី3គឺជាមហាចោរប្លន់ជីវិតទី4គឺជាពេជ្ឈឃាតទី5ជាចំណត់ចុងក្រោយនៃជីវិតទី6ជាទ្រព្យនៃជីវិតសូមអនុមោទនាចប់ប៉ុណ្ណឹងបាទការសម្ដែងធម៌មានការលើសលួសខ្វះខាតយ៉ាងណាសូមអភ័យទោសប្រគេនបុណ្យកុសលជូនបុណ្យកុសលពុទ្ធបរិស័ទបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កពេនសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំងព្រះតលតែបែរមុខទៅកើតដូចឥឡូវហ្នឹងអញ្ចឹងតបែរមុខទៅកើតបានត្រូវណែណែញោមបើហើយសួរតែមិនបានត្រូវតែទៅកើតអត់ដឹងទេប៉ុន្តែឃើញគេដាក់មកអញ្ចឹងតមុខទៅកើតហើយដល់ព្រះដល់មុខទៅកើតបាទប៉ុន្តែមានតែខ្មែរយើងទេណាប្រទេសគេអត់អញ្ចឹងទេប្រទេសខ្មែរយើងឲ្យតែពហិធ្វើដឹងអាមុខទៅកើតទេព្រះក៏សត្វទៅកើតហើយសាកសាកវត្តណាដាក់ព្រះមុខទៅលិចមើលបំរឿងឥឡូវរាំងភ្លៀងបន្ទោសវត្តហ្នឹងក្តៅពេកបន្ទោសវត្តហ្នឹងភ្លៀងពេកបន្ទោសវត្តហ្នឹងដាក់ព្រះបែរមុខទៅលិចឃើញទេតែអាត្មាព្យាយាមសិក្សាអានដីកាអីផ្សេងផ្សេងដូចជាអត់មានឃើញនិយាយថាទាល់តែមុខទៅកើតទេព្រះនៅប្រទេសគេអ្នកកាន់ពុទ្ធសាសនាក៏អញ្ចឹងដូចជាមិនបានប្រកាន់ថាទាល់តែដាក់ព្រះមុខទៅកើតទេប៉ុន្តែស្រុកយើងបើសាកដាក់ឲ្យខុសពីមុខទៅកើតរឿងហ្មងដឹងមិនញាតិញោមយល់អញ្ចឹងដែរតែបើយើងមើលពុទ្ធប្រវត្តិញោមពុទ្ធប្រវត្តិព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងមិនមែនអង្គុយតែមុខទៅកើតរហូតទេណាញោម45ឆ្នាំណាមិនតិចទេណា45ព្រះវស្សាណាញោមណាច្រើនទេអញ្ចឹងបើព្រះអង្គបិណ្ឌបាតមុខទៅកើតដល់ពេលឡប់មកពីកើតវិញដើរថយក្រោយមុខទៅកើត ដល់ពេលឆាន់មុខទៅកើតដល់ពេលសឹកមុខទៅកើតឬយ៉ាងម៉េចញាតិញោមជួយគិតគ្នាមកហើយញាតិញោមញាតិញោមឧទាហរណ៍ថានៅប្រកបកុដចេញពីប្រកបកុដមុខទៅកើតដល់ចេញពីសាលាឆាន់វិញត្រឡប់មកប្រកបកុដថយក្រោយមុខទៅកើតណាញាតិញោមទេអាត្មាមិនបានបន្ទោសអាចារ្យទេអាត្មាទេសឲ្យយល់សិនព្រោះជាធម្មតាមិនមែនតែកន្លែងហ្នឹងទេគ្រប់តែកន្លែងហ្នឹងប្រទេសខ្មែរយើងហ្នឹងមុខទៅកើតតែទាំងអស់ហ្នឹងមិនមែនកន្លែងហនុមានណាមកនិយាយទាំងអស់គ្រប់កន្លែងអញ្ចឹងតាប៉ុន្តែបើយើងអត់យល់យើងគិតញោមអត់បានសួរញោមអត់បានឆ្ងល់គឺដឹងតែដាក់មុខទៅកើតរហូតដែរជឿហ៎ញោមហើយអាត្មាគិតតែអញ្ចឹងហើយគេថាឲ្យតែវិញផ្លូវចូលក្នុងវត្តទៅឃើញព្រះមុខទៅកើតដល់កើតដែរណាបែរមុខទៅណាគឺមុខកើតដែរហើយនេះញោមដោយសារចំណាំអញ្ចឹងតាំងដើមមកអញ្ចឹងឯណាឥឡូវប្រាសាទនាងខ្មៅដាក់ព្រះមួយមុខទៅលិចព្រះនៅក្រោយប្រាសាទញោមញោមឃើញព្រះរៀងសកន្លែងស្រង់ព្រះហ្នឹងអាត្មាដាក់បែរមុខមកសាលាឆាន់បែរប្រភពមកសាលាឆាន់បែរព្រះបតិខ្នងហ្នឹងបែរដាក់ប្រាសាទតែប្រាសាទនៅកើតចាំមើលឲ្យតែណាតែរាំងភ្លៀងបន្ទោសយ៉ាងไรបរិសាអាត្មាប្រយុទ្ធចេញម្ដងបាទព្រោះជំនឿវាអាចបាត់បង់នៅការចេះដឹងយល់ទេញោមជំនឿខ្លះណាញោមណាជំនឿបាត់បង់ការចេះដឹងរហូតដល់ក្មេងសកលក្រោយឆ្ងល់តែមិនព្រះបែរមុខអត់ទៅកើតកាលព្រះអង្គត្រាស់ដឹងបែរទៅកើតឬយ៉ាងម៉េចតែថ្ងៃដែលព្រះអង្គត្រាស់ដឹងតែបែរប្រភពទៅកើតដែរតែចុះព្រះអង្គមុនបិណ្ឌបាតព្រះអង្គមុនបិណ្ឌបាតបែរទៅណាពេលដែលព្រះអង្គទ្រង់បាតទៅណាក៏ទៅមែនទេញោមចាប់ពេលដែលព្រះអង្គទ្រង់សំដែងធម៌ប្រុសសត្វគេដាក់គ្រាបែរមុខទៅណាទៅណាក៏ទៅដែរអកន្លែងហ្នឹងទំនងមិនចឹងហីញាតិញោមចឹងញោមត្រូវចាំបើគេសួរថាហេតុអីបានព្រះបែរមុខអត់ទៅកើតហើយញោមឆ្លើយថាម៉េចតែតាមពិតគេដាក់មុខទៅកើតបើគេដាក់ទៅជើងទៅជើងហើយណាញោមណាហើយមកចង្រៃបន្ទោសព្រះរាំងភ្លៀងបន្ទោសព្រះដោយសារព្រះវត្តហ្នឹងបែរមុខដល់លិចណាញាតិញោមធ្លាប់ឮដែរញាតិញោមអាពេលគ្រោះរាំងស្ងួតមកពីព្រះវត្តនឹងដាក់មុខទៅលិចបានរាំងភ្លៀងអញ្ចឹងបានន័យថាយូរទៅទោះបីលោកសក្រាចក៏ដោយអ្នកចេះដឹងក្នុងធម៌អាចារ្យអ្នកចេះក៏ដោយមិនហ៊ានដាក់ព្រះមុខម្លិចទេទោះបីយល់ក៏ដោយខ្លាចមកដាក់ព្រះមុខម្លិចដាក់ព្រះមុខទៅជើងមុខទៅបោកខ្លាចមកតែដែលឡែកថ្វាគិតថាល្មមញាតិញោមអាចពិចារណាផងចុះអត់ខុសហើយអត់ចង្រៃអីទេកុំបន្ទោសព្រះរាំងភ្លៀងក៏មកពីព្រះបែរមុខអត់បែរមុខទៅកើតណាញាតិញោមអកន្លែងខ្លះទៀតទេសនាក្តៅចង់ឆេះក៏ដុតទៀនការពារក៏មកលុតនេះអត់អីទេដាក់ហាល់ហើយអត់ដុតទេថ្មទៅជួបខែក្តៅអញ្ចឹងញោមមិនយើងទេសម៉ោង3មែនទៅជាក់ណាមែនទេញោមបងដាក់ហាល់អញ្ចឹងលេងស្រាប់អ្នកចេះដឹងនៅហ្នឹងនិយាយហេបិទបិទបិទហាល់បិទហាល់លុតទៀនហ្នឹងហើយបិទទៅគាត់ទប់ដៃអញ្ចឹងហើយក៏ដុតហើយយើងនេះបែកញើសជោកបែបគាត់គិតថាទៀនអ្នកទេសមិនដឹងមែនទេញោមបែបសង្ស័យទៀននឹងទេសមិនដឹងហើយដល់យើងអ្នកទេសគាត់អត់ខ្វល់គាត់ខ្វល់អ្នកទៀនខ្លាយអាលុតទៅវិញមែនទេញាតិញោមញាតិញោមដែរឃើញឥឡូវមកសួរដោយត្រង់មកដែរឃើញការពារទៀនកុំឲ្យអាលុតអាត្មា ពេលបួសហើយនៅស្រុកអាត្មាគេនិយាយចេះដំបូងណាពេលចូលភាសាសិក្ខេវត្តលោកឯងការពារទៀនក្នុងពហិកុំឲ្យលុតបើតាលុតដាច់ភាសាហើយបើមិនអញ្ចឹងចង់ជាប់ភាសាវិញតតពីវត្តគេដែលអត់តលុតអត់ហ៊ានដេកទេញោមខ្លាចខ្យល់លុតទៀតណាជួយការពារទៀនគ្នាណាញោមមិនដឹងគេបោកឲ្យមិនបោកប៉ុន្តែគេប្រាប់មកអ្នកធំគេប្រាប់អញ្ចឹងសិក្ខេវត្តហើយការពារទៀនអញ្ចឹងបានឆ្ងល់គេថាអេចុះទៀនអាតូចតូចមិនក៏មិនដុតមិនដុតអាធំហ្នឹងគេថាអាហ្នឹង3ខែគឺគេដុតរាល់ថ្ងៃហើយគេការពារខ្លាចដាច់ភាសាមកភ័យខ្លាចតែដាច់ភាសាព្រោះពហិអត់តាន់ធ្វើហើយទ្វីអត់បិទអត់កើតទ្វីពហិអត់តាន់បិទកើតទេនៅដាក់អាជពលោកចាស់ចាស់យកមកធ្វើអានាងហ៎នៅដាក់អាហ្នឹងឡើយហើយដឹងខ្យល់ម៉ោងប៉ុន្មានដឹងអាលុតម៉ោងប៉ុន្មានទេកូនណាហើយបើចង់តទៅវត្តឧត្តមសាលាក៏ឆ្ងាយវត្តអង្គតសោមក៏ឆ្ងាយវត្តអង្គស្នោតក៏ឆ្ងាយដឹងទៅតមិនខ្លាចមកវិញលុតតាមផ្លូវពិបាកទៅតវិញទៀតវេទនាណាញោមណាមកពីអីយើងក៏អត់ចេះងាប់ឲ្យគេបោកហ្នឹងណាញោមមែនទេញោមញោមងាប់ឲ្យគេបោកងាប់ឲ្យគេបោកហ่ะមួយទៀតថ្ងៃនេះនិយាយរឿងជំនឿញ៉ៃញ៉ៃអស់ក្នុងសាសនាហ្នឹងទៅវត្តបើមិនបានដុតធូបគេថាដូចអត់បានទៅចឹងវត្តមែនទេអត់ឃើញទេមិនមែនតែញោមនៅហនុមានហ្នឹងទេគ្រប់កន្លែងហ្នឹងទៅវត្តបើមិនបានដុតធូបដូចអត់បានទៅវត្តយកចង្ហាន់ទៅប្រគេនលោកបើមិនបានដុតធូបដូចអត់បានទៅយកប្រគេនលោកហាន់ហើយគាត់ដុតធូបគាត់ហៅហៅខ្មោចខ្មោចម៉ែខ្មោចឪខ្មោចយាយខ្មោចតាខ្មោចទាំងអស់មកអនុមោទនាបុណ្យបាយមួយស្រាក់បុក7តើប្រគេនលោកអីណាគេហៅអស់ប្រហែល80ខ្មោចមកគេដុតធូបហ្នឹងហៅចេះអាត្មាសួរញាតិញោមចុះបើអត់ដុតធូបឲ្យហៅអត់កើតទេម៉េចតើតែដុតធូបហ្មងតែបើបានដុតធូបដូចកក់ក្ដៅហ្មងឃើញទេញាតិដូចតាទៅវត្តត្រូវតែដុតធូបហ្មងឃើញទេញាតិញោមពីដើមជំនួយយើងច្រើនជាងនេះទៅទៀតបានសម្ដេចព្រះសង្ឃរាជជោតញាណោជួនណាតលោកតាក់តែងធរសោតមួយអ៊ីមេហេទីបធុបាចេះទេអើមើលប្រែមើលថាម៉េចអាមើលអ៊ីមេហេទីបធុបាប្រែខ្មែរថាម៉េចហ្នឹងខ្ញុំព្រះករុណាសូមបូជាព្រះពុទ្ធព្រះធម៌ព្រះសង្ឃគ្រឿងសក្ការៈទាំងឡាយមានទាននិងធូបនេះជាដើមឈប់បានហើយពីដើមមិនមែនតែទានឯធូបឯងបានគេដាក់ជាដើមមកតែកាលណាមានពាក្យជាដើមនៅទៀតណាញោមណាមែនទេញោមនៅបាយសី18ជាន់នៅសំពងផ្កាចា2អាកុងតឺន័រនៅទៀន7ធូប7ទៀន5ធូប5នៅច្រើនទៀតណាអញ្ចឹងវាច្រើនពេកទើបបានដាក់ទៀននិងធូបជាដើមនេះឃើញទេញោមជាដើមនេះមកអំពីធម៌ហ្នឹងគឺតាក់តែងនៅស្រុកយើងដោយសារស្រុកយើងធ្វើអីវាត្រូវចំណាយច្រើនពេកគ្រឿងសក្ការៈយើងកាត់តាមសាសនានេះកាត់តាមសាសនានោះច្រើនពេកអញ្ចឹងដាក់តែទៀននិងធូបជាដើមនេះអញ្ចឹងទៅប៉ុន្តែសួរថាបើយើងអត់ដុតធូបមិនដែរថាអត់មានអីផងអត់មានអីផង ចឹកខ្មោចមិនដឹងតែខ្មោចអត់មានមហិតផ្សែងធូបនឹងផងនេះនេះនេះ និយាយដល់ហើយហឹមមិនដូចគុណឯងដឹងតែអាត្មាមើលតាមកម្ពីថាអត់ដូចអត់មានឃើញខ្មោចហិតផ្សែងធូបផងទេឃើញរឿងចិនគេហិតផ្សែងធូបអាហ្នឹងរឿងចិនអាត្មាមិនដឹងផងមកទេរឿងប្រាំបាទទេញោមហើយដល់ពេលដុតយូរយូរទៅហ៎ញោមក្បែរព្រះឡើងខ្មៅអស់លីងនេះអាសន្តិយាពីលើព្រះខ្មៅពពកហើយកន្លែងខ្លះអាកកកខ្មៅខ្មៅមួយដុំមួយដុំទៀតណាហើយធ្លាក់មកចំប្រភៈព្រះខ្មៅពេកចេះញោមគិតទៅញោមមួយដៃនោះមួយដៃនោះមួយដៃនោះមួយដៃកាន់បិណ្ឌកន្លះខែដុតប្រហែលដៃហើយហុយឲ្យពេញនោះហើយដល់ពេលសូត្រធម៌លោកក៏សូត្រទៅក្អកខុសខុសអាចារ្យសាពះក្អកខុសខុសយាយយាយសាពះភ្នែកនោះក៏ហមផងជូតទឹកភ្នែកផងសួរថៃណាហុយផ្សែងធុងប៉ុន្តែមិនហ៊ានពលុតទេខ្លាចខ្មោចអត់ដឹងទេញោមតែអញ្ចឹងទៅតាមដំណើរហ្នឹងទៅប្រពៃណីទំលៀមទម្លាប់ដុតធូបដុតធូបគ្រប់តែពេលហ្នឹងបើអត់ដុតគឺអត់អស់ចិត្តឃើញទេញោមសម័យព្រះគេទៅវត្តគេទៅស្ដាប់ធម៌គេមានគ្រឿងសក្ការៈរបស់គេមានតែផ្កាទេបូជាណាញោមណាមានតែផ្កាទេបូជាចំពោះប្រតនត្រ័យដូចបាសកម្នាក់ឈ្មោះមាលាកាមាលាកាត្រូវជាឪពុករបស់នាងម៉ាលិកាដាំផ្កាលក់បូជាផ្កាចំពោះព្រះអត់មានបូជាធូបទេចំពោះព្រះគឺបូជាផ្កាដល់ពេលប្រទីបទៀននេះសម័យមុនបានគេដុតទៀនដោយសារយើងអាងឹតឈឹងហ្មងទេម្ដងម្ដងអត់មានពូលម៉ែត្រអត់មានអគ្គិសនីទេមែនទេញោមហើយមិនដែលទេសពីថ្ងៃទេទេសតែយប់បើបុណ្យណាទេសពីថ្ងៃអត់មានមនុស្សមកទេតើតែម៉ោង7 8យប់ទេហ่ะហើយដល់ទេជាគៀងម៉ាំងសុងជួលវាថ្លៃមែនទេញោមកាលហ្នឹងញោមធ្លាប់ជួលជាគៀងម៉ាំងសុងហ៎កាមួយអស់តែម៉ាំងសុង3ឯងភ្លឺពេញភូមិដល់អញ្ចឹងអាជួលម៉ាំងសុងមកវាថ្លៃអញ្ចឹងមានតែយើងដុតទៀនពេលខ្លះដុតចន្លោះដើម្បីឲ្យលោកអានសត្រាព្រោះលោកទេសតមើលសត្រាបើលោកទេសមកតទេអត់ជឿទៀតតើតែអានសត្រាបានជឿមិនអញ្ចឹងឯងពីបាត់ពីដើមអញ្ចឹងឯងញោមឯងនឹងអានពពេករកវេសន្តោពោធិញាណੰនរាសភោកាលពីព្រៃនាយព្រះបរមពោធិសាទខណ្ឌចុះបន្ទាត់ចុះឲ្យអានអាទាំងអស់មោទនាស្ដាប់ធម៌ទេសនាលោកបើកកពីតែតបើកទៅណាចតារោធម្មាវត្ថន្តោអាយុវណ្ណោសុខੰពលំអាហ្នឹងអត់មើលចាំធម៌គឺពរទាំងឡាយ4ប្រការអាយុសូមឲ្យពុទ្ធបរិស័ទទាំងឡាយមានអាយុវែងវណ្ណៈសូមឲ្យញោមទាំងឡាយមានពរសម្បុរស្រស់ឆើតឆាយសុខៈសូមឲ្យញោមសុខសប្បាយទាំងកាយទាំងចិត្តធ្វើដំណើរផ្លូវទឹកជួបកប៉ាល់ធ្វើដំណើរផ្លូវគោកជួបឡានពលៈមានកម្លាំងកាយកម្លាំងចិត្តនឹងជ្រះថ្លាក្នុងពុទ្ធសាសនាពរទាំងឡាយ4ប្រការចូលមានដល់ញាតិញោមទាំងអស់គ្នាកំបីអាខានឡើយទៅតតនន្តរាំងលំដាប់អំពីនេះទៅអាត្មាទេបើខ្វាច់មកឡានត្រូវអស់ខ្សាច់មួយឡានចុះលោកអស់ហើយអស់អាចេះហើយលោកទៅបើកពីដល់វគ្គបើកពីដែកមួយឡានប្រើអា5សរសៃស៊ីម៉ង់អស់3បាវជាពាក់ចិនអាចារ្យទៅយកពីថ្ងៃអត់ទាន់ឲ្យលុយគេ អាចារ្យក៏មិនខាត់អ្នកស្ដាប់ក៏មិនខាត់បើលោកទៅណាតែខាត់លោកមិនលោកទៅក្រៀកវត្តហើយទៅហើយបើបើកមកដាក់ចឹងហ្មងសប្ថ្ងៃជពាក់គេរុំកហើយធ្វើទាំងអស់នេះគ្មានបច្ច័យគ្មានអីទេនៅជពាក់គេសង្ឃឹមលើពុទ្ធបរិស័ទធម៌ទេសនាអាត្មាចប់ប៉ុណ្ណេះអេវ៉ាន់ចុះបើអត់មានអីមើលទាញមកទាញច្រឡំហ្នឹងគេខ្លះទាញមកច្រឡំចាំមកសភៅកសាងហ្នឹងកុនតាហ្នឹងហ្មងញាតិញោមអើយអើយញាតិញោមចឹងអាការដុតទៀនហ្នឹងគឺដុតមើលអាហ្នឹងណាមួយទៀតគេដុតបូជាប្រទីបណាញាតិញោមបូជាប្រទីបទីបតោហោនចក្ខុតោធ្លាប់លើដែរអ្នកឲ្យប្រទីបឈ្មោះថាឲ្យចក្ខុគឺភ្នែកចឹងញោមមកបូជាកន្លែងហ្នឹងពេលណាលោកមើលឃើញច្បាស់ញោមស្មើនឹងឲ្យភ្នែកដល់លោកមែនទេញាតិញោមចឹងខំនាំគ្នាធ្វើចន្លោះធ្វើទៀនធ្វើកមួននេះធ្វើជាទៀនណាដើម្បីបូជាប្រសង់ធ្វើអាហ្នឹងឬក៏ព្រះអង្គធ្វើសង្ឃកម្មផ្សេងផ្សេងប្រើប្រទីបប្រើអីទៅចុះឥឡូវញោមឥឡូវនេះដាច់ភ្លើងតែ1ម៉ោងមើលមុខគ្នាណាញោមហើយយកភ្លើងទៀនមកអញោមទិញទៀនមកឲ្យដុតដុតទៀនក៏អត់ឆ្អិនបាយមែនទេញាតិញោមដុតទៀនទឹកក៏អត់ចេញដុតទៀនហាល់ក៏អត់វិលដុតទៀនអាម៉ាស៊ីនផ្សាយវិទ្យុក៏អត់ដើរដុតទៀនអាស្អីក៏អត់មានអាទៀនចឹងដល់យើងឆ្នៃតាមសម័យកាលទីបតោហៅនៃចក្ខុតោឲ្យប្រទីបឲ្យចក្ខុឲ្យអាភ្លឺនេះមកមែនទេញាតិញោមណាណាញោមណាចឹងបានញោមញោមធ្វើទៀនភាសាធ្វើអីហ្នឹងខ្លះគេមិនរត់ទៀនអីគេរមម៉ាស៊ុតយកទៅចាក់ម៉ាស៊ីនវត្តមកកានចឹងទៅឃើញទេញាតិញោមហើយបើមិនអញ្ចឹងជួយចេញវត្តមួយខែទៅថ្លៃភ្លើងមានប្រមាណប្រាសាទនេះខ្មៅដល់10លានណាមួយខែខែនេះអស់តែជាង9លានដែរអត់ដល់10ណាខែខ្លះ10ជាងបន្តិចណាខែខ្លះក្រោម10ចឹងណាជួយចេញមួយខែលេងណាញោមមានតោះបាទអញ្ចឹងបើយើងយកទៀនយកមកបូជាទៀតវាអត់ត្រូវសម័យកាលមែនទេញាតិញោមអញ្ចឹងគេហៅថាសម័យវិវត្តទៅតាមលំដាប់ពីមុនញោមចំណាំមើលញាតិញោមញាតិញោមពីមុនណាលោកសង្ឃនេះបើតែកាន់ទូរស័ព្ទប្រើញោមរិះគន់មកអូយលោកឥឡូវប្រើសិតទូរស័ព្ទសិតដល់ឥឡូវគេប្រើគ្រប់តែគ្នាលោកប្រើធម្មតាបាទលែងរិះគន់បាត់ឃើញទេញោមចុះបើសម័យគេត្រូវទេញោមស្អែកវេនផ្ទះញោមឯណាញោមវាត្រូវអញ្ចឹងឯងទៅមិនហើយដូចញោមថ្ងៃនេះអញ្ចឹងទេខ្វោកតាមិនបានទៅផ្ទាល់ខ្វោកដល់ណាហើយដូចគុណសួរញោមប៉ុនឯណាជាប់ផ្លូវដល់ឥឡូវហើយញោមមកស្ទុះទៀតប្រចដល់មែនឃើញទេហើយញោមនៅទៅតាមដល់មកបានអញ្ចឹងសម័យគេអញ្ចឹងឃើញទេអមួយទៀតដូចនៅអាមេរិកនៅអូស្ត្រាលីនៅបារាំងញោមសិតធ្វើការដល់ពេលអញ្ចឹងអត់មានណាទៅយកលោកចេញពីផ្ទះទៅ3ម៉ោងមកដល់អញ្ចឹងដូចគុណមុនមកខ្លួនឯងមកលោកបើកឡានខ្លួនឯងប្រយដាក់ទៅ GPS មកលោតពើតដល់ផ្ទះញោមលោកដល់បាត់ឃើញទេញោមដល់ពេលលោកនេះក៏បើកលោកនោះក៏បើកលោកនោះក៏បើកអាមេរិកលែងប្រកាន់គ្នាបាត់មែនទេញោមញោមធ្លាប់ឃើញណាសួរបងប្អូនណានៅអាមេរិកអីនៅបារាំងអូស្ត្រាលីមានអ្នកនៅស្រុកក្រៅសួរមកមិនមានអញ្ចឹងបានន័យថាវាអាស្រ័យលើទម្លាប់អាស្រ័យលើរបត់ពេលខ្លះតឹងតែងដូចញោមថាទៀនតដុតបើដុតតឆេះបើមិនឆេះក៏ណែអត់បានប៉ុនទេថ្ងៃហ្នឹង ពលុតកង្ហាល់អស់លេងបែកញុះជោគទាំងអាចារ្យទាំងយាយជីទាំងលោកសំខាន់កុំឲ្យទៀនលុតហើយដល់សម័យកាលគេលេងអានសត្រាគេលេងអីហើយគេទេសទាំងថ្ងៃទៀតបូជាតែផ្លែទៅហើយលុតវិញពលុតវិញទៅដាក់ស្ដាប់លោកទេសទៅមានអីពិបាកមែនទេញោមបើថាខ្លាញ់បានដុតដុតបានបន្តិចទៅដុតហើយក៏ហើយទៅមែនទេញោមណាតែ បើធូបបើមិនបានបិទក៏អត់អីដែរប្រគេនចង្ហាន់ដោយចិត្តជ្រះថ្លាមែនទេញាតិញោមផ្គងផ្លូវចិត្តតើប្រគេនសង្ឃមិនចាស់ខែយកផ្លូវចិត្តយកប្រគេននេះដែលកាត់ចិត្តនេះអាចិត្តនេះជ្រះថ្លាពីក្នុងហ្នឹងគឺប្រគេនចំពោះសង្ឃហ្នឹងចំណែកមេត្តាបិតាដែលទទួលបានមិនមែនទទួលពីធូបហើយទានទេគឺទទួលពីផលរបស់តក្ខិណានុបទាននេះញាតិញោមផលរបស់តក្ខិណានុបទានផលរបស់តក្ខិណានុបទានគឺផលដែលកើតចេញអំពីការឧទ្ទិសទានរបស់កូនចៅដែលប្រគេនចំពោះសង្ឃហើយមែនមែនញោមហនុមានបាទចឹងមានមានមានបានធូបអីទៀនណាបើបានធូបអីទៀនគាត់បានអីហូបបើបានធូបអីទៀនបូជាធូបមួយដៃខ្មោចម៉ែឆ្លក់ពេលយ៉ាងខ្មោចភពខ្មោចមកហើយមួយដៃអញអើយមួយដៃទៀតអទៀនមកទៀតអធូបមកទៀតអត់ទេគឺទទួលយកផលរបស់តក្ខិណានុបទានឃើញទេញាតិញោមចុះផលអីផលដែលកើតមានផលអីដែលកើតមានសំគួរទិសឲ្យគាត់គឺផលដែលបានអំពីញោមពងធ្វើនេះឥឡូវនេះញោមពងធ្វើផលហ្នឹងផលទី1ផលកើតចេញអំពីពពៈចេតនាពាក្យតែពពចេតនាបុណ្យហ្នឹងវាកើតពេលដែលញោមគិតគ្នានោះមិនមែនទំកើតថ្ងៃហ្នឹងទេមិនចឹងឯងលោកចាស់ពពចេតនាកើតមានកាលដែលញោមគិតគិតធ្វើបុណ្យថ្ងៃទី13ខែឧសភាហ្នឹងហ៎កូនហ្នឹងម៉ែឯងធ្វើក៏បានដែរគិតមុនលោកកកដាគេទេសហ្មងឯងយ៉ាងម៉េចហ្នឹងអះម៉ែឯងចង់មុនក៏មុនហ្នឹងម៉ែមិនអីដែរម៉ែទេខ្វោកអូខេព្រុសដាក់ប្រាវហេគិតហៅយាយយាយមកដល់ម៉ោងស្ដាប់ឲ្យលោកឃើញច្រើនសบายចិត្តទេហ៎ដើរហៅព្រាតនេះសិនមុខគេដើរអញ្ជើញខ្ញុំយល់ព្រោះប៉ុនលើបើអត់ទៅអញ្ជើញចាំមកខ្ចីមកចុះមែនទេញោមណាហ្នឹងហើយតែមកចេះហើយទៅសងដៃគេវិញទៀតណាញោមណាសងដៃជពាក់ដៃចឹងហ៎ញោមមកមកមានជាប់ដៃគេហ៎ហេដឹងតែប៉ុនថ្ងៃក្រោយគេមកមកអត់ប៉ុន្តែខ្ញុំទៅកាប៉ុនយាយខ្ញុំទៅតាំងម៉ោង2ហើយឯងមកមកអត់ទេបើគួរគិតមើលដឹងណាញោមណាអញ្ចឹងផលហ្នឹងញោមគ្រាន់តែគិតហ្នឹងបុណ្យញោមបានបាត់ហើយហៅថាពពៈចេតនាយល់ទេញាតិញោមយល់ទេពុកបុណ្យមិនមែនប្រើសកម្មភាពទេគ្រាន់តែចិត្តញោមជាបុណ្យអញនឹងគិតធ្វើបុណ្យឲ្យម៉ែឪខ្ញុំនៅថ្ងៃនេះញោមក៏គិតចិត្តជាបុណ្យហ្នឹងណាបុណ្យមានបាត់ហើយព្រោះគណៈចិត្តមាន3គណៈណោះគណៈចិត្តបុណ្យពពៈចេតនាមុនធ្វើដល់ពេលមុនជាអ្នកចេតនានេះកំពុងសកម្មភាពហ្នឹងហ្មងអាសកម្មភាពហ្នឹងដែលកើតចេញពីអីខ្លះសកម្មភាពក្នុងបុណ្យហ្នឹងដូចនិយាយតាមមកយើងលើកដៃអភិវឌ្ឍនកិច្ចដូចញោមញោមនេះញោមស្រីបងស្រីដែលនៅក្មេងៗគ្រាន់តែលើកដៃអភិវឌ្ឍនកិច្ចអ្នកចម្រើនដោយវ័យប៉ុណ្ណាបានបុណ្យបាត់អ៊ំជំរាបសួរអ៊ំជ័យចូលអ៊ំណាញោមជ័យចូលអ៊ំជ័យចូលអ៊ំតែប៉ុណ្ណាបានបុណ្យបាត់ព្រោះគោរពបុគ្គលដែលចម្រើនដោយគុណឬចម្រើនដោយវ័យគឺចាស់ប្រធាចាណាញោមក្រាលអាសនៈជូនញោមញោមដាក់ហាល់ដាក់អីល្មាក់ល្មមមកស្រួលចេះឈ្មោះតែញោមសាងបុណ្យនឹងបានមួយហើយហ្នឹងបើយើងនិយាយពីផ្លូវបុណ្យសុទ្ធណាសាងបុណ្យបានមួយហើយប្រសង់មុនមកមុនប្រសង់ហើយរឿងប្រសង់មុនមកហ្នឹងតើរូតភ្លាមណាញោមណាកុំចាំយូរដូចមិញអញ្ចឹងក៏ឃើញភ្លាមចេញមកទទួលផ្លែតមិនលោកកកដាទេលោកណាក៏ដោយហើយតាមមិនតាន់ចេញទៅផ្លែតចាំមើលអេះអញអេះអញគេអត់មុនវិញចេះធ្វើដូចរឿងភ្លេចភ្លេចចឹងណាញោមអេះអញភ្លេចក្តៅយកងាប់អេះអញអេះអញចាំមិនបានតែគុណចូលបើគេអត់មុនឲ្យគ្នាចូលល្មិចកែងផ្ទះគេសេនាសនៈគេមែនទេញោមអើញោមហនុមានផ្ទះញោមសេនាសនៈញោមរោងបុណ្យញោម ហើយញោមរៀបរៀបរបស់ញោមហើយដល់ញោមនេះនិគុណសុំនិមន្តចូលបានហ៊ានដែរហើយបើលោកចូលមកអត់មុនអាហ្នឹងម៉េចវាអត់ត្រូវរឿងចឹងក៏ឃើញលោកភ្លាមទៅផ្លែតញោមមុនបើមិនទៅផ្លែតទេហេអស់អំោះដៃអំោះជើងពាក់ស្បែកជើងខុសពាក់ត្រូវបាទត្រូវហ្នឹងបាទមើលដូចខុសមើលដូចឡប់ឡប់គេមកខ្មាស់គេមកគេឃើញយើងក្រហមក្រហមពេលខ្លះធ្លាប់សមចឹងដែរញោមញោមពេលខ្លះសមចឹងណាទៅកន្លែងមួយវាខ្ជិលប្រាប់នៅតកែវយើងវាខ្ជិលប្រាប់10ស្រុកនោះចាប់ទៅដល់នោះគេឃើញលោកកកដាអូលោកមុនមករត់ប្រយចូលក្នុងរោងប៉ុនបាត់ទៅនឹងទៅប្រាប់ម្ចាស់ប៉ុនណាញោមចេះចាំមើលអត់ឃើញចេញមកវិញចាប់មានមួយជិះម៉ូតូមកមានកយួរផងមានអីផងដេកគុណមុនមកប៉ុនបើមកប៉ុនអត់មានណាតមុនដេកគុណចូលបាទអត់មានចាំផ្លេដេកគុណទៅបាត់ទៀតដល់ញោមអត់បាត់បាត់រហូតស្មានដល់បាត់ហ្នឹងអីតមើលអ្នកដើមប៉ុនត្មងគាត់អាឡ័យទៅរវល់កូនគេរៀបចំណាស្លៀកពាក់អាវទៅស្រោចទឹកហើយនោះញោមអូមកដល់ម៉ោងបានបានបានមុនឯងចូលមើលស្បែកជើងនេះខុសឲ្យត្រូវចឹងពីអ្នកកូនសិស្សចុះមកមួយអង្គអីចឹងអេដល់ដូងគេផ្លែច្រើនអូនោះទៅផ្លែមកធ្លាយអត់មានណាមុនយើងចេះប្លប់ប្លប់គេហើយបើចាំគាត់កូនអត់មកទៀតទាល់តែគាត់កូនអត់ដឹងនិយាយមួយលោកថាម៉េចនេះវាពិបាកត្រង់ហ្នឹងចឹងចាំឲ្យម៉ែឲ្យឪស្លៀកពាក់ហើយចាំឲ្យគាត់មកទៅងាប់មកស្លៀកហើយហើយតាហើយយាយអាឡៃដាក់លុយក្នុងកប៉ោកនេះអាណាយកបើអញអស់ពាក់អាវថ្មីផងអាណាអាវចាស់អញមិញលុយនៅហ្នឹងតាណាអស់ហើយនោះរៀបលុយចេះផងទៅពាក់អីស្រួលផងអាត្មានេះដូងនេះមកធ្លាយធ្លាយហើយមកបានចេញមកមុនលោកបាទអាត្មាទេអាត្មាប្រាប់ថាញោមត្រឹមតែបាននិមន្តលោកមិនបាច់ចេះភាសាលោកទេជឿហ៎ញោមញោមដេកគុណមុនចូលដេកគុណមុនតែប៉ុណ្្នឹងបានណាបើមិនអញ្ចឹងដេកគុណមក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 ដេកគុណមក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 ដេកគុណមកមកមកតែប៉ុណ្្នឹងក៏ទៅដែរឲ្យតែលឺមាត់ប៉ុណ្្នឹងមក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 គុណប៉ុណ្្នឹងក៏ទៅដែរមកជិលដល់រាប់ផ្លែដូងទៀតហើយបើមិនអញ្ចឹងបាច់ហៅដេកគុណបាច់ហៅអីហៅហេហេហេមកក៏ទៅដែរបើអត់ចេះនិយាយសុទ្ធណាញោមព្រោះគ្នាត្រូវការញោមញោមនិមន្តបានអាចប្រើប្រាស់បាននៅសេនាសនៈមែនទេញោមណោះចេះញោមមើលដែលឃើញលោកដាក់ចង្ហាន់ហ្នឹងហើយអត់ប្រគេនលោកឆាន់ដែរនៅហ្នឹងញឹមហើយហេវចង់ងាប់ហើយញឹមហើយចំប៉ុនខ្លះរឿងជោអាចារ្យរឿងជោមិនមែននិយាយលោកអាចារ្យនេះណាចាដេកគុណណា7វត្តមុនមកម៉ោង8មកម៉ោង9យើងរាប់បាតរាប់បាតហើយមករាប់ចប់ម៉ោង10វេចង្ហាន់ពឹសស្ដាម7ចប់ហើយបានប្រគេនចង្ហាន់លោកឆាន់ម៉ោង8អត់តាន់ធ្វើដល់ម៉ោង9បានរាប់បាតរាប់ហើយមកអាកូនក៏រាប់ហើយអាកូនភាសាទៀតអស់អាភាសានៅអាសាច់ថ្លៃអស់អាសាច់ថ្លៃនៅអាសាច់ថោកអស់អាសាច់ថ្លៃសាច់ថោកនៅញាតម៉ោងចិត្តម៉ាន់10មករាប់ចប់ហើយដល់ចិត្តម៉ាន់10អាហ្នឹងចាប់ដើមព្រោះទម្លាប់លោកតែម៉ោងម៉ាន់10ជាងអាហ្នឹងមានបាយហ្នឹងមែនទេញាតិញោមហើយដល់ហើយលើកមកដាក់នឹងអូអញញឹមអញញឹមត្រីរស់ខ្លះអញញឹមពងទាខ្លះញឹមហើយចេះលេបទៅមាត់ទេមិនដឹងធ្វើមែនណាតែហ៊ានឆានរបស់គេគេដាក់នៅហ្នឹងមែនទេញោមអើអត់មានប្រគេណាកុំអាលវេសិនវេមយ៉ាងផន្តិណោះលាក់លាក់ណាអាចារ្យចាស់ហើយអ៊ីអ៊ីអ៊ីមេចតារោ តែចប់ម៉ោងជាងបាន10ពីគុណសុំ7មេមកពឹសស្ដាម7មេហូបសូត្រកុដលា1វិភាំង2បកលាបញ្ញត្តិ3កថាវត្ថុ4យមកັບ5ហើយស្អីទៀតអឺអីទេមហាប្រធាន6ហើយស្អីមួយទៀតធាតុកថា7ហើយអា7ហ្នឹងសូត្រម៉ោងចង់1នៅនឹងធម្មាធម្មាអព្យាកតាធម្មាកុសលាធម្មាអកុសលាធម្មាអាកាពះនេះគោចង់ងាប់ហើយគេឲ្យសូត្រទៅធ្វើម៉េចខន្តវិភាំងគោអាយតនវិភាំងគោពោះអាត្មាគោវាគោហើយដល់ពេលចប់សពគ្រប់នៅសល់15នាទីឯគាត់ម៉ោង2:10អឺគាត់មកលោកហើយគាត់ហើយបានខែមុនឆាន់នេះគាត់មុនឆាន់មកគាត់មកហើយមិនប្រងបញ្ញុកគ្នាញាត់ណែននឹងហ្មងអាគ្នាហេវចង់ងាប់តាំងតាំងម៉ោង10អីមែនទេហ៊ានអូចឹងបាទអាត្មាថាអាចារ្យតើយល់ពីលោកដែរណាលោកចាជឿឯងញោមយើងអ្នកបួសដូចគ្នាណាទៅមុនខែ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 ចឹងហ្មងយើងនិយាយចឹងគ្នាចឹងហ្មងសឹកគ្នាហើយចាស់ប៉ុនមែនចេះពុះស្ដាយទេកូនខែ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 មិនឆាលេងនៅកំងគ្នានៅវែងឡាយហ្នឹងនៅគោគោរហូតគោរហូតណែគោក្នុងនេះក៏គោបាទហ្នឹងហើយបើមិនប្រកេនលោកហ៊ានឆាន់ឯងញោមតើតែប្រកេនមែនទេញាតិញោមណាអញ្ចឹងគ្រាន់តែញោមធ្វើក្នុងពិធីហ្នឹងណាបុណ្យញោមបានមួយទៀតហៅថាមញ្ញនៈចេតនាញោមណាម្ចាស់បុណ្យខ្លះអ្នកញោមណាម្ចាស់បុណ្យណាហើយញោមនេះអត់ទេហើយនៅញោមស្រីស្រីនោះញោមស្រីស្រីហ្នឹងម្ចាស់បុណ្យណាហ្នឹងត្រូវហើយបងក្នុងពិធីថ្វាយអង្គមព្រះគឺយកបុណ្យជួបញាតិញោមមុនប្រសង់នេះសិតតែបុណ្យទេណាហ្នឹងបុណ្យកើតដោយដៃញាតិញោមដែលឮរឿងលោកទេសនាងអសន្តិមិត្តាទេអត់ដែលឮទេអូស្ដាយបើសួរតាំងពីក្បាលដើមក្រែដំបូងទេសមករឿងហ្នឹងបាត់ហើយទៅមកសួរឲ្យ42នាទីហើយអសន្តិមិត្តាដៃគាត់សឡូនណាអត់មានកញ៉ិញកញ្ញុញដូចយើងយើងមានកញ្ញុញលេងណាឃើញរួញទេញោមនាងហ្នឹងអត់រួញទេសឡូនទាំងអស់ផលរបស់នាងដោយសារចង្អុលប្រៅផ្លូវប្រាប់ព្រះថេរៈមួយអង្គដែលលោកវែងផ្លូវលោកម្ចាស់ណាអាផ្លូវទៅត្រង់ហ្នឹងបាត់ឆ្វេងមកបាត់ស្ដាំបន្តិចមកបាត់ត្រង់ទៅបាត់ស្ដាំទៅកើតជាតិក្រោយមកដៃឡើងសឡូនដោយសារអានិសង្សនៃការប្រាប់ផ្លូវអ្នកមានសិលឃើញទេញាតិញោមចុះដូចយើងខំសាពះខំស្អីស្អីមកចប់អ្នកមានសិលនេះអាហ្នឹងបុណ្យរបស់យើងហ្នឹងមកអត់មានបុណ្យឲ្យម៉ែឪយើងទេតិចទៀតបាននិយាយពីម៉ែឪយើងអ្នកស្លាប់យាយតាយើងអ្នកស្លាប់ប៉ុណ្នេះនិយាយពីបុណ្យខ្លួនយើងហ្នឹងមកដល់ពេលលោកយាយលោកតាចូលមកយើងធ្វើអភិវឌ្ឍនកិច្ចគោរពអ្នកមានសិលនិងអ្នកចម្រើនដោយវ័យគឺលោកយាយលោកតានេះទោះបីយាយតាអត់មានធម៌អត់មានអាអត់មានសិលក៏ដោយចុះឲ្យតែគាត់អាយុច្រើនជាងយើងក្នុងនាមយើងជាអ្នកគោរពបានបុណ្យយើងទៀតឃើញទេរឿងបុណ្យនេះកន្លែងណាក៏បានមិនចឹងឯងលោកចាធម៌អភិវាតនសីលេនោះលោកចាមួយកុំថាអាត្មានិយាយខុសជួយកាន់ជើងនេះអភិវាតនសីលេសនិចាំងវុធាបច្ច័យណោចត្តារោធម្មាវដ្ឋនអាយុបណ្ណោសុខំពលៈហើយខ្មែរមកសួរស្ដាប់ធម៌គឺពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខពលៈកើតមានចំពោះដល់អ្នកដែលមានការអោនកាយថ្វាយបង្គំដល់ប្រតនត្រ័យឃើញទេឬគោរពដល់បុគ្គលដែលចម្រើនដោយគុណមានសីលគុណឬដែលចម្រើនដោយវ័យគឺចាស់ប្រធាចាស់អញ្ចឹងអ្នកចាស់ប្រធាចាស់គោរពបានអាយុវណ្ណៈសុខពលៈហ្នឹងពុទ្ធត្រាស់ថាអញ្ចឹងមែនទេលោកចាណោះហ្នឹងពុទ្ធត្រាស់ថាអញ្ចឹងអញ្ចឹងបុណ្យទៀតណាឃើញបុណ្យណាញាតិញោមញាតិញោមញាតិញោមចុះដល់ថ្វាយអង្គមព្រះបានបុណ្យទៀតអេតិបិសោភគវីអរហង្គមួយម៉ាត់មួយម៉ាត់សិទ្ធពោគុណពុទ្ធទាំងអស់ អានិសង្សកើតចេញពីមាត់នឹងទៀតណាញាតិញោមហ៎ឃើញទេចិត្តឯគុណបើកណាអត់ចេះសូត្រអត់អត់ទៅថ្វាយអង្គមដល់ចិត្តតាបើមិនសូត្រគេនៅថ្មឹងចឹងមកមានបាច់ទេកណាថ្វាយអង្គមពុទ្ធពធប្រសង្ឃដោយក្តីគោរពហើយបើខ្លាចខ្មាស់គេពេលអាចារ្យសូត្រយើងចេះហបហបមាត់មានណាយកមេគ្រូដាក់មាត់យើងមែនចឹងញោមសាខាតោភគវតាធម្មោយើងថាចឹងដែរអ្នកណាដឹងយើងចេះធម៌មានចេះមិនចេះមែនទេញោមតាអើបើធ្វើមាត់ក៏យើងធ្វើចេះបើអាហ្នឹងក៏ឈ្មោះដែលយើងបានប្រគល់ខ្លួនយើងហ្នឹងឲ្យចំពោះព្រះរតនត្រ័យហើយហើយមែនទេញាតិញោមញាតិញោមណែដល់ពេលចម្រើនព្រះបរិត្តទៀតព្រះបរិត្តទាំងឡាយមិនអាចារ្យអាចារ្យប្រកាសខាងដើមហ៎លោកចាស់ឧកាសវិបតបរិពាហាយៈសពសម្បត្តិសិទ្ធិយាសពទុក្ខសពសោកសពរោគសពជំងឺឧត្តបត្តិចង្រៃវិនិច្ឆ័យសន្តិអាសេសតោចឹងហ៎មិនចឹងហ៎ញោមវិបតបរិពាហានោះចឹងហ៎យាយដែលលឺហ៎ឧកាសវិបតបរិពាហាតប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 រហូតហ្នឹងហ្នឹងហើយអាចារ្យឲ្យមេគ្រូទៅលោកព្រះបរិត្តនឹងឯងសូមឲ្យការពារឧបទ្រពចង្រៃមានការកើតឡើងដោយសារភ័យសារទុក្ខសារចង្រៃអីកើតមានដល់ខ្លួនសូមអំណាចនៃព្រះបរិត្តនឹងជួយកម្ចាត់បងសេចក្តីទុក្ខនឹងផងគោរពដោយសេចក្តីជ្រះថ្លាឃើញទេញាតិញោមបនបានទៀតឃើញបនទេឃើញបនទេជុំមុននឹងសូត្រមុនមិនសមសិលទៀតបនត្រូវតែមានសិលណាញោមណាញោមក្មេងទាំងអស់និយាយគ្នាហើយបនត្រូវតែមានសិលហ្មងបើអត់សិលប៉ះទៅបនអត់បាននឹងនិយាយគ្នាហើយអត់មានកិច្ចទេស្អែកចាប់បនចាំអត់សុំឈប់សុំក៏ឈប់ទៅប៉ុន្តែថ្ងៃបនហ្នឹងត្រូវតែសុំហ្មងមិនអញ្ចឹងមិនបានសំខាន់ម៉េចថាសិលនៅក្នុងទីនេះលោកឧបមាទៅនឹងអីញោមទៅនឹងផែនប្រតិពីហ្នឹងឯងសិលហ៎អញ្ចឹងញោមហ្នឹងអ្នកមានសិលដូចផែនដីអញ្ចឹងដល់ពេលញោមមានសិលបុណ្យអីដាក់មកក៏អត់អន្តរាយដែរញោមដូចនៅលើផែនដីញោមអង្គុយឡើយណាក៏ជាប់មែនទេញោមណាហើយបើអត់ផែនដីចំតូងអង្គុយស្ដាប់ផងអត់កើតហើយបើចំនឹងចង់ជាប់ស្អីបើស្អីអត់មានត្រផងមិនអញ្ចឹងញោមអញ្ចឹងដែលអាចនៅជាប់បានដោយសារអីមានផែនដីមែនទេញោមសិលតើសិលមានសិលដូចគឺញោមអាចមានអានុភាពរបស់សិលណាត្រនៅប៉ុននឹងបានត្រប៉ុននឹងបានហើយបញ្ជូនប៉ុននឹងឲ្យអ្នកស្លាប់បានចុះបើសិលអត់មានហើយអាត្មាឃើញច្រើនណាស់សុំនិយាយដើមគេតិចទៀតអាថ្ងៃបញ្ចប់ប៉ុនណាថ្វាយអង្គមព្រះក៏មកសុំសិលក៏មកលោកសូត្រមុនក៏មកលោកទេសក៏មកអាវេបញ្ចប់ក៏មិនមកដល់ពេលចាប់អាចារ្យដល់ចាស់ដើមប៉ុនឡើងចែកប៉ុនដល់ពុទ្ធបរិស័ទគាត់ជើញមកផងស្រាប់នោះចេញមកភ្លើងពីក្រោយមកខ្ញុំសូមអរគុណណាលោកយាយលោកតាបងប្អូនដែលបានមកចូលរួមប៉ុនខ្ញុំហើយប៉ុនដែលខ្ញុំបានធ្វើមិនបានបានសូមលើកជូនដល់លោកយាយលោកតាអ៊ំពូមីងមីឲ្យបានប៉ុនស្មើស្មើខ្ញុំដែរហើយស្មើអាម៉េចបើឯងអត់ឃើញមុខរហូតទេមកថាស្មើឯងដែរនេះមែនទេញោមញោមអាថ្វាយអង្គមព្រះយើងនៅនឹងដែរសុំសិលឯងសុំនឹងដែរអត់ឃើញមុខមកទេសូត្រមុនមកដែរអត់ឃើញគាត់ទេលោកទេសក៏មកក៏មិនឃើញដែរដល់វេចប់អត់ឃើញដែរដល់ពេលអាចារ្យប្រកាសឲ្យមកចែកបុណ្យមករមងមកដល់សុំជូនបុណ្យទាំងអស់គ្នាឲ្យបានបុណ្យស្មើស្មើខ្ញុំដែរខ្ញុំអស់តែ5កេះទេស្មើស្មើគ្នាពេលរកអាកន្លែងស្មើអត់ឃើញមកអត់ឃើញក្នុងពិធីនេះគណៈនៃបុណ្យហ្នឹងយើងប្រមូលអត់បានឯចែកគេមិនហ៎ញោមហ៎ញាតិញោមយល់ទេញាតិញោមយល់ទេមិនខុសអីពីញោមខ្លះជូនបុណ្យលោកទេតែគាត់ណាកណាថ្ងៃនេះបានទៅប្រគេនចង្ហាន់នៅវត្តប្រាសាទនាងខ្មៅសូមជូនបុណ្យនៃគុណសូមជូនបុណ្យប្រគេនបុណ្យនៃគុណឲ្យបានបុណ្យស្មើស្មើកណាដែរនេះពាក្យតែស្មើអត់បានទេណាញោមណានិយាយគ្នាហើយ បុណ្យអីក៏ស្មើលោកខ្ពស់ជាងលោកម៉េះត្រឹមតែមកប្រគេនបុណ្យទៅបានហើយកុំឲ្យដល់ស្មើកណាដែរកុំបាច់អីគេគេអត់បាយងាកវេទនាណាណារាល់យប់ហ៎លីអូអត់មានស្លៀកទេណាវេទនាណាណារំក៏មិនបានច្រៀងក៏មិនបានណាអាប្រពន្ធក៏អត់ទៀតណាកូនរាប់រយមិនស្រួលទេណាវេទនាឲ្យស្មើស្មើកណាដែរអីអត់ត្រូវទេកុំមកប្រៀបធៀបគ្នាមែនទេញ៉ែញោមចែកប្រគេនលោកបានថាសូមអនុមោទនាបុណ្យពីកណាសូមអនុមោទនាដោយគុណប៉ុណ្ណឹងបានកុំដោះស្មើស្មើកណាដែរហើយកណាហ្នឹងស្អីគេគេយើងពហិវិហើយគេបព្វជិតអីមែនទេញោមដល់យើងមកជូនបុណ្យប្រសក់ដូចគ្នាអញ្ចឹងដែរតើតែមានបុណ្យចាំជូនគេចុះបើអត់បុណ្យទៅជូនហ្មងញោមចង់ឲ្យគេ5000ញោមអត់មានលុយទេហើយបានអីឲ្យគេហ៎ញាតិញោមញាតិញោមចាលោកកណាសុំសួរមួយគុណចាសួរមកបើកណាមកចឹងដល់ទៅវិញចែកបុណ្យកូនបានអត់ចែកបុណ្យបានបើមកកម្មវិធីហើយបើនិយាយនេះនិយាយតែអត់បានធ្វើសោះហើយទៅចែកនេះមែនទេញាតិញោមឥឡូវអាត្មាឧទាហរណ៍មួយទៀតអាត្មាឧទាហរណ៍ភ្លើងទៀននេះអាត្មាមានភ្លើងទៀននេះឧទាហរណ៍ណាភ្លើងទៀននេះឆេះហើយហើយអាត្មាចង់ឲ្យភ្លើងទៅញោមឲ្យភ្លើងទៅញោមស្រីមួយហើយញោមអត់មានទៀនទេតែញោមមកយកភ្លើងអាត្មាមិនម៉េចឬមួយទៀតញោមមានទៀនមានភ្លើងអាត្មាអត់ទេអាត្មាជូនភ្លើងទៅញោមតែអាត្មាបានស្អីជូនឃើញទេញាតិញោមញោមយល់ទេញាតិញោមយល់ទេចឹងបើតើតែអាត្មាមានភ្លើងហ្នឹងញោមមានតែទៀនចាំទទួលអាចែកភ្លើងដល់ញោមមកបន្តបន្តឆេះឆេះអស់គ្នាមែនទេញាតិញោមណាចឹងបើអាត្មាអត់មានទេអសុំឲ្យបានភ្លឺទាំងអស់គ្នាភ្លើងទៀនហ្នឹងភ្លឺភ្លឺអីបើយើងអត់មានទៀនបត់ផងណាចែកភ្លើងមិនបានមែនទេញាតិញោមយល់ទេញាតិញោមយល់ទេនោះយ៉ាងណាមិញបុណ្យតើមានខ្លួនយើងបានចែកបុណ្យឲ្យគេបានណាចុះបើយើងអត់មានទេចែកយ៉ាងម៉េចមែនទេញោមឥឡូវចែកតាមណាពិធីណាចែកអញ្ចឹងបានពេលខ្លះកុំកុហកទេវតាណាបើខ្លួនឯងអត់បានអីទេកុំកុហកទេវតាស្អីក៏អត់បុណ្យអីក៏អត់បុណ្យអីក៏អត់ចាំម្ដងមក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 ប្រើទេវតាហ្មងកម្មជាកុសលឯណាដែលចាត់ថាជាសំណាងដែលខ្ញុំបានកសាងព្រមដោយកាយវាចាចិត្តប៉ុណ្ណោះអស់5កេះអត់ឃើញមួយថ្ងៃទេហើយគេថាខំកសាងដោយកាយវាចាចិត្តគេប្រាប់ទេវតាអញ្ចឹងណាញោមហ្នឹងបើទេវតាមកមែនអង្គុយក្បែរហ្នឹងខ្ទប់មករហូតងាប់អាកាយវាចាចិត្តកាន់តែកាយយកដាក់មកអញចង់សម្បត្តិហើយណាញោមណាញាតិញោមដឹងធម៌ដែលប្រើទេវតាធម៌អីអត់ហ្នឹងយ៉ាងកេញហ្នឹងហ្នឹងកម្មជាកុសលឯណាដែលចាត់ថាជាសំណាងដែលខ្ញុំបានកសាងព្រមដោយកាយវិចារចិត្តកុសលទាំងអស់នោះអាចជួយដោះជួយបងខិតនាំសត្វឲ្យជាប់ចិត្តខិតនៅណានេះសុំទេវតានាំទៅផងអត់មានលីងឲ្យប្រើទេវតាមែនទេញោមចឹងបើតើតែយើងខំមិញចនៈចិត្តហ្នឹងអាពងធ្វើហ្នឹងខំឲ្យបុណ្យហ្នឹងវាកើតក្រោយពេលដែលបុណ្យកើតបញ្ជូនបុណ្យបានហើយណាញាតិញោមណាបើបុណ្យអត់កើតខ្លួនយើងទេបញ្ជូនទៅអត់បានទេមែនទេញាតិញោមនិយាយមួយម៉ាត់ឲ្យខ្លីបើទូរស័ព្ទញោមអត់លុយទេដល់អាត្មាអត់ចូលទេនិយាយចឹងហ្មងញោមទេដល់អាត្មាតើញោមមានលុយដែរ015 5 3 9 55ចុចមកសុំ20តោលោកអ្នកមិនមានទឹកប្រាក់គ្រប់គ្រាន់ទេសុំបញ្ចូល1ដុល្លារឆាប់មកអត់ទេចាញ់ហើយដល់គេថាអញ្ចឹងយើងថាម៉េចអាចុះខ្ញុំជួបតែមួយម៉ាត់តើឲ្យទៅជួបលោកតិចតើវាសូត្រមុនចប់អត់ឃើញមកទេនេះថាអត់បានទេដាក់1ដុល្លារមិនឲ្យទេតើឡើយញោមដាក់ទៅញោមទេតើអាត្មាចូលអញ្ចឹងបើញោមទេតើអាត្មាចូលតើញោមមានអីដែរមានអីមានលុយបើអត់លុយទេតែអាត្មាមិនចូលមែនទេញោមណាដូចគ្នាអញ្ចឹងមានបុណ្យឧទ្ទិសជូនអ្នកស្លាប់បានចុះបើអត់បុណ្យបញ្ជូនទៅមិនទៅញោមណាញាតិញោមណាសូមអនុមោទនាក៏មិនអត់ចប់ទេបើ1ម៉ោងហើយណា54ហើយណាអេ នៅជាពាក់គេនោះនៅពីរៀមមួយទៀតនោះបាត់ម៉ោងណាអេអត់ថែមនៅលក់តកួនទេការសំដែងធម្មទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កពេនៈសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាង។